មោហាអើយកើតមានបញ្ញាប្រកបនេះទីនេះសូមអនុមោទនាសូមអនុមោទនាស្ដាប់វិធមទេសនាឲ្យបានគ្រប់គ្រប់គ្នាដោយគោរពឱកាសធម្មទេសនាអរតនង្គរោមិ សូមចេញ ខាងកម្មវិគ្រូមួយបាទគ្រូអចារ្យចេញសូមអនុមោទនានមស្ការរតនជយស័កខ្ញុំតម្ចាស់ទូទៅសង្គមសូមយុទ្ធថាទាំងពីរបងអញ្ជលីអោសិរសាក្រាបនមស្ការគុណដើមចំពោះព្រះពុទ្ធជាតិបុគ្គលដ៏ប្រសើរនិងលោកជាតកណីយបុគ្គលរកនៅឯណាមួយឲ្យស្មើនឹងព្រះអង្គមានដោយសេចក្តីគោរពនិងសេចក្តីជ្រះថ្លាសពសពកាលសូមនមស្ការចំពោះព្រះធម៌ប្រមព្រះសម្មាសម្ពុទ្ធទាំង84000ដែលជាធម៌របស់កងនៅរាជៈទីកលៈជាធម៌នាំមកនៅសេចក្តីសុខដល់អ្នកបដិបត្តិដោយសេចក្តីគោរពនិងសេចក្តីជ្រះថ្លាសពសពកាលសូមនមស្ការចំពោះព្រះសង្ឃទាំងពីរគណៈគឺសមត្ថសង្ឃនិងរិយសង្ឃដោយសេចក្តីគោរពនិងសេចក្តីជ្រះថ្លាមានលើកធ្វើនៅសេសនភាពនិងអបអានគុណម្ចាស់ធម្មសារោទុំសរិនជាចាតិកាវត្តបរិយាននៃទូលថ្នោតជុំទៅណាហើយនឹងចម្រើនពរដល់លោកញាតិពុទ្ធបរិស័ទប្រុសស្រីជាពិសេសគឺចាស់តាមទានធានអ្នកដើមបុណ្យចម្រើនជំនាញយុនឹងយតនាប្រទានឲ្យពុទ្ធសពហើយនិងពុទ្ធពលទាំងឡាយក្នុងប្រការទី1យុសូមឲ្យលោកម្ចាស់លោកញាតិពុទ្ធបរិស័ទប្រុសស្រីលោកយាយលោកតាលោកអាចារ្យអ្នកអាចារ្យទាំងអស់មាននៅអាយុវែងយឺនយូរទីពីអំណាចសូមឲ្យមានពលសម្បត្តិកាយស្រស់បោះតួជាទីពេចពិលរមិលលើនៃអ្នកផងទី3សុខៈគឺសូមឲ្យបានសុខរហូតដល់របូតនៅទុកទាំងឡាយទាំងពួងទី4កលៈគឺសូមឲ្យមាននឹងកម្លាំងកាយនិងកម្លាំងសទ្ធាតបតឡើងក្នុងសន្តានចិត្តពោលទាំងឡាយមុខប្រការសូមវិញវត្តនាការចម្រុងចម្រើនកើតកើតឡើងទៅកម្មទុកនៅក្នុងហតិយពលគឺដួងចិត្តរបស់លោកម្ចាស់លោកញាតិពុទ្ធបរិស័ទប្រុសស្រីលោកយាយលោកតាលោកអាចារ្យអ្នកអាចារ្យទាំងអស់ដើម្បីភ្លៀងផ្លាយទៅជាប្រការទីឡើងទៅហើយក្នុងឱកាសវេលាគ្រារសៀលថ្ងៃនេះក៏មានការរតនានៅធម្មកថាការចារពីព្រះអង្គដើម្បីនឹងសម្ដែងនៅធម្មសបាយពោលគឺព្រះធម៌ជាការសម្ដែងរបៀបបែបខាងធម្មសបាយទៅតាមប្រតិតាមទឹកចិត្តដើម្បីនឹងញ៉ាំងនៅប្រសាទសទ្ធាជាថ្លាលោកញាតិពុទ្ធបរិស័ទប្រុសស្រីទាំងអស់ដែលកំពុងបំពេញនៅពុញ្ញកម្មទៅជាពុញ្ញកិច្ចមួយជាបុណ្យកុសលជាពិសេសគឺក្នុងឱកាសនេះជាភពសំណាងណាដែលបានសម្ដែងពុទ្ធទេសនាគិរី2ព្រោះជាទូទៅនឹងមិនជំនាញញាតិញោមពុទ្ធទេសនានេះគ្រាន់តែបើខ្វះហើយចេះតែមាន បន្តិចបន្តួចជួយបំពេញបុណ្យពេញកុសលទៅទោះបីថាវស្សានឹងច្រើនទៅឲ្យប៉ុន្តែអត្តន័យនៃព្រះធម៌ទេសនារបស់ព្រះសម្មាសម្ពុទ្ធនេះគឺមានជំរឿនជ្រៅណាស់ក្រែងលែងណាស់កំឡងលោកយកមកដឹកទៅធម្មនិយាពលគឺបំពេញបុណ្យពេញកុសលសម្រាប់អ្នកប្រតិបត្តិនឹងអញ្ចឹងយ៉ាងណាមិញក្នុងកាលវេលាគ្រានេះគឺបុណ្យចម្រើនបជននិងតេនានុប្រទានដើម្បីនឹងគោរពជូនលោកឪពុកហាយលោកនិងអ្នកម្ដាយសុកចន្ទថនសុំចន្ទថននិងទិកសលជូនដល់លោកឪពុកសោមហាយអ្នកម្ដាយសុកចិនលោកឪពុកធៀបសំអ្នកម្ដាយឡាយឈុនលោកឪពុកសុមាននិងអ្នកម្ដាយសោមចាងព្រមទាំងញាតិកាក្នុងសង្សារវដ្តទាំងអស់ហើយជាពិសេសគឺសុទ្ធសឹងតែបានជួបញាតិញោមទុនញោមហាយញោមចាមញោមចិនអីហ្នឹងសិតតែស្គាល់តាំងពីកូនលេងតូចតូចឆ្នាំកៅជាងហ្នឹងមកអត់បាទបិណ្ឌបាតអីហ្នឹងទៅអាហ្នឹងគឺជាកំណើដែលធម្មជាតិគឺគ្រប់គ្នាទាំងអស់មិនអាចតាំងនៅរាប់ម៉ឺនរាប់ពាន់ឆ្នាំទេចឹងបានជាព្រះសម្មាសម្ពុទ្ធឲ្យយើងនឹងរស់នៅក្នុងសេចក្តីមិនប្រមាទប្រុងប្រយ័ត្នដើម្បីនឹងចម្រើនបុណ្យថ្មីកុំចាយតែបុណ្យចាស់ដែលមានហើយនឹងអស់ហើយគឺគ្មានអីជាទីពឹងទេអញ្ចឹងយើងចម្រើនបុណ្យចម្រើនកុសលឲ្យបានច្រើនជាឱកាសព្រោះយើងមិនតាំងនៅរាប់ពាន់ឆ្នាំទេញាតិញោមណាអញ្ចឹងយើងមានកម្លាំងមានកំហែងមានពេលវេលាក៏ចេះតែបំពេញទៅពេលណាដល់អាយុ90ឬក៏80បុណ្យឲ្យដល់ប៉ុណ្ណឹងក៏គង់តែយ៉ាប់បំពេញទៅនេះទៀតពធទេសនាអីពេលហ្នឹងស្ដាប់លេងចូលហ្នឹងហើយដូចពេលដែលយកលោកមកសូត្រអីហ្នឹងទៅលឺខ្លាំងពេកហ្នឹងគាត់ឈឺពេកហ្នឹងស្ដាប់អត់បានទេគង់តែសោយនៅវេទនាក្រៃលែងណាដល់ពេលយើងមានធម៌ទៅយើងដល់ពេលដែលជួបនៅអ្នកណាសន្តិកម្មជួលមកដល់សោយនៅវេទនាផ្សេងផ្សេងហ្នឹងក៏យើងអាចទប់បាននៅក្នុងចិត្តរបស់យើងនឹងដែរហ្នឹងហើយអញ្ចឹងអ្នកដើមបុណ្យក្នុងថ្ងៃនេះគឺសិតតែមានវត្ថុបំណងឧទ្ទិសកុសលដល់ពពុញាតហើយមានចំណែកទៀតហ្នឹងក៏ពិចារណាឃើញអំពីដំណើរនៃសង្ខារធម៌ហ្នឹងដែរដល់បាសកហាចលោកនិងបាសិកាណាសុំចន្ទថនក្រុមទាំងកូនចៅនិងកូនប្រុសលោកបុនធីននិងភរិយាព្រមទាំងបុត្រកូនស្រីលោកចន្ទនីនិងស្វាមីព្រមទាំងបុត្រកូនស្រីលោកសៅឌីកូនប្រុសលោកគុណឋានហើយអ្នកប្រើអំបិលទាំងអស់ហ្នឹងហើយនឹងត្រឹមប៉ុណ្្នឹងទេគឺគោរពអញ្ជើញដល់ឯកឧត្តមលោកជំទាវលោកលោកស្រីនាងកញ្ញាញាតិមិត្តជិតឆ្ងាយជាអ្នកចូលរួមជាភ្នាក់កិត្តិយសក្នុងកម្មវិធីបុណ្យចម្រើនបជនមេយុនិងតេនានុប្រទានដែលមានកម្មវិធីដូចខាងក្រោមកម្មវិធីដែលប្រព្រឹត្តទៅជាច្រើនរួចមកហើយនៅក្នុងថ្ងៃសៅរ៍នេះគឺ5រោចនៅខែពុជឆ្នាំរោងចស័កពុទ្ធសករាជ2568ត្រូវថ្ងៃទី22នៅខែមីនាឆ្នាំ2025វេលាម៉ោង 1:00 នាទីទីស្រង់សុគន្ធវេរីជូនដល់អ្នកមានគុណវេលាម៉ោង 2:00 នាទីរសៀលអធិដ្ឋានក្នុងខ្សែឲ្យទៅជាជលាមនីចេតីវេលាម៉ោង 3:00 នាទីរសៀលនិមន្តព្រះសង្ឃចម្រើនព្រះបរិត្តនៅវេលាម៉ោង 4:00 នាទីរសៀលនិមន្តផងពុទ្ធសម្ដែងវត្ថុទេសនាគ្រា2ដោយសមាធិហើយនឹងលោកម្ចាស់មកព្រឹកភពធម្មសារោអឹងសៅរិនដែលជាគ្រូចក្រការវត្តទូថប់ជុំញាតិញោមដឹងហើយព្រោះលោកជំនាញប្រសពក្នុងការដឹកនាំវត្តហើយក៏ដូចជាអ្នកគ្រប់គ្រងកូនចៅក៏ដូចជាជំនាញក្នុងការសម្ដែងពធទេសនាថ្ងៃមុនហ្នឹងក៏បានស្ដាប់លោកសម្ដែងពីពិធីបុណ្យចម្រើនបជនលោកគ្រូប៉ុណ្ណានឹងស្ដាប់រហូតដល់ចប់លោកប្រែភាសាបាលីអីហ្នឹងគឺព្រមញាតិញោមព្រមហ្នឹងស្ដាប់ដល់ចប់ព្រោះមិនជំនាញខ្លួនឯងមិនได้ជួយចិត្តស្ដាប់ អង្គណាក៏ចូលចិត្តដែរហើយមានឱកាសប៉ុន្តែមកខ្លួនឯងហ្នឹងមិនសូវប្រកែប្រមាណទេបានតែមកជូប្រហើញោមហ្នឹងស្ដាប់បានក៏បានបានក៏អត់ធ្វើម៉េចអានោះវាចេះប៉ុណ្ណឹងឯងណាព្រោះសម័យព្រះអង្គអ្នកដែលសម្រេចធម៌ហ្នឹងក៏មិនច្រើនទេញាតិញោមជួនកាលជួបតាមមកពគាថាពីគាថាបានសម្រេចធម៌អត់ហើយញាតិញោមខ្លះហ្នឹងស្ដាប់រហូតដល់ពុទ្ធព្រះនិព្វានទៅមិនបានសម្រេចអ្នកផលផងដោយសារជួនកាលអ្នកខ្លះដោយសន្សំបនិស័យនៃការស្ដាប់ទៅបានតិចតួចអញ្ចឹងយើងមានពុទ្ធសាសនាហើយស្ថិតនៅក្នុងប្រទេសដែលប្រកបដោយតម្លាភាពនៃពុទ្ធសាសនាហើយញាតិញោមមានសទ្ធាស្ដាប់អង្គណាលោកគ្រូណាអង្គញាច័ន្ទណាចារណាដែលមានឧបនិស្ស័យត្រូវនឹងញាតិញោមញាតិញោមស្ដាប់ទៅឬសម័យពុទ្ធលោកក៏មកមើលឧបនិស្ស័យលោកបំពេញកិច្ចលើលោកហ្នឹងគឺព្រះសម្មាសម្ពុទ្ធហ្នឹងគឺលោកមានសេចក្តីព្យាយាមហើយនឹងស្ដាយពេលវេលាច្រើនហើយញោមដើម្បីនឹងយកពេលវេលាហ្នឹងមកផ្ដល់ប្រយោជន៍ដល់សព្វសត្វសូម្បីតែសម្ដែងធម៌ប្រោះពុទ្ធបរិស័ទប្រោះភិក្ខុហើយសម្ដែងយវានបច្ចុប្បន្នទៅពុទ្ធកិច្ចញោមឃើញ80ប្រវសាលោកសុគត45ប្រវសាលោកបំពេញកិច្ចជាច្រើនដល់សត្វលោកជាបិតាវិវត្តដាក់តែនៅឡែកជួនកាលយើងអត់ទេញាតិញោមបានជួបធម៌ព្រះហើយបានជួបនឹងឱសថដ៏មានតម្លៃសម្រាប់ជីវិតជួនកាលមានពេលស្ដាប់ប៉ុន្តែមិនស្ដាប់ទេជួនកាលមិនមានពេលស្ដាប់ដល់តែដេកស្ដុកស្ដឹងឲ្យអស់កម្លាំងលៀងហើយទើបបានទៅពឹងធម៌ដូចញាតិញោមខ្លះហ្នឹងបុរាណលោកថាម៉េចកាលពីក្មេងហ្នឹងរវល់ទៅស្ដាប់ធម៌ហ្នឹងឲ្យល្អូមិនចង់ទៅស្ដាប់ទេយូរណាស់ខានពេលវេលាប៉ុន្តែការស្ដាប់ប្រធមហ្នឹងយកមកដើម្បីជាប្រយោជន៍ក្នុងការអប់រំហាត់ពុតលត់ដងសំបីសេចក្តីលោភហ្នឹងវាយើងកាត់បន្ថយសេចក្តីខឹងហ្នឹងវាយើងកាត់បន្ថយណាព្រោះអត់មានអីជាយើងទេនោះគិតមើលអត់មានជាយើងសោះក៏ដោយនោះដូចញោមសោមហាចញោមសោមចាមញោមចិនហ្នឹងឯងដីជាការតាំងពីសម័យរបរចេញពីអាពតមកក5ក6ទុកដីសួរថាញោមយកទៅទេអត់បានទៅទេអ្វីដែលគាត់យកទៅនោះគឺបុណ្យកុសលដែលគាត់ស្ថាបនាកសាងផ្ដល់នៅជាឧបនិស្ស័យដល់កូនដែលស្គាល់វត្តស្គាល់វាទៅពេលខ្លះគាត់កើតមកវត្តក៏អត់ស្គាល់ណាទៀនក៏អត់ស្គាល់បុណ្យក៏អត់ស្គាល់ហើយកូនចៅដែលកើតមកទោះបីមានឧបនិស្ស័យក៏មិនដឹងស្គាល់វត្តទៅកន្លែងណាតែបើសិនគាត់កើតមកកាន់សាសនាដទៃទៀតនៅក្នុងអរិយភាពដែលមានពុទ្ធសាសនាហើយដល់ពេលកូនមកក៏មិនទៅកាន់ទេឃើញទេអញ្ចឹងយ៉ាងណាមិញការស្ដាប់ពធនេះសំខាន់ណាស់ញាតិញោមស្ដាប់ពធបងមួយមួយញាតិញោមខ្លះមុនលោកទៅគាត់នៅគោរពកិច្ចទេគោរពកិច្ចទៅបានតែសំខាន់មែនទែនឲ្យគុណតម្លៃនៃបុណ្យយើងមានផលប្រយោជន៍ច្រើននោះគឺកើតនៅការស្ដាប់ហ្នឹងឯងតែញោមខ្លះអត់ចោលចោលបាត់ទៅជួនកាលជាងច្រើនពេកជួនកាលរៀនបានពីល្ងាចអញ្ចឹងទៅលោកនឹងទេសនាយូរណាស់ទុកពេលរំទុកពេលជួបជុំដល់ពេលចាប់ផ្ដើមទៅជាពំពោកតណ្ហាហ្នឹងច្រើនយ៉ាងក្រាស់ក្រែងហើយកន្លែងកម្មវិធីប៉ុនខ្លះល្ងាចឡើងគេមាន100តុកច្រើនជាងលោក8 9តុកនោះទៀតគេមានអាអីកោះពិចពិចគេហ្នឹងទៀតណាឃើញទេតែបើសិនជាយើងយកពេលយកវេលាហ្នឹងមកស្ដាប់ពធទោះបីមិនបានទាំងអស់ក៏ដោយក៏គង់តែបានជ្រាបខ្លះឃើញទេដូចទឹកទៅយកដែលហូរទៅទោះបីថាមិនជាប់ក៏គង់តែសើមហើយដូចញាតិញោមទៅវត្តទៅវាទៅយូរយូរទៅជ្រាបយូរយូរទៅដឹងកិច្ចយូរយូរទៅដឹងការធ្វើរបស់យើងច្រល្អទៅល្អទៅមិនបានញាតិញោមនឹងចូលចិត្តទៅវត្តណា គាត់ថាដំណើរនៃការចង់ជួបនៅព្រះធម៌ឃើញទេចង់ជួបនៅព្រះធម៌ហើយញាតិញោមខ្លះហ្នឹងស្ដាប់អាត្មាតាំងពីចិត្តរហូតដល់ឆ្ងាយញាតិញោមខ្លះស្ដាប់តាំងពីមិនតមានកូននៅកូន3កូន4ក៏មានហ្នឹងហើយគាត់ថាមិនដល់មានកូនមកអីដូចគៀកគៀកពធដល់ពេលមានកូនឆ្ងាយឆ្ងាយពធមិនអញ្ចឹងញោមទៅផ្សងសំណាងជាមួយកតុយលេខឬតែកូនឯងថាឲ្យមាននៅគៀនទេញាតិញោមខ្លះអញ្ចឹងព្រោះញាតិញោមខ្លះស្ដាប់តាំងពីរស់រហូតងាប់ចោលអាត្មាខ្ញុំមានឃើញទេចូលចិត្ត30ឆ្នាំតាំងពីកូនឯងមកគាត់ស្ដាប់ទៅវាតែអញ្ចឹងអញ្ចឹងឯងធម៌ញាតិញោមគោលការណ៍របស់ពុទ្ធសាសនាគឺហាមធ្វើបាបឃើញទេចម្រើនកុសលឲ្យព្រមផ្លូវចិត្តនឹងគោលរបស់ពុទ្ធសាសនានៅកន្លែងណាក៏ដោយគឺលោកអប់រំតែប៉ុណ្ណឹងហាមធ្វើបាបហើយនឹងសំចម្រើនកុសលហើយនឹងធ្វើស្តុកភាពផ្លូវចិត្តរបស់ខ្លួនឯងទោះបីមកពីឋានប្រអិនណាក៏ដោយជំនាញប៉ុណ្ណាក៏ដោយក៏មិនខុសពីកន្លែងហ្នឹងដែរសម្ដែងធម៌អញ្ចឹងខ្ញុំស្ដាប់អស់អត់មែនប្រសង់អង្គនេះមកលោកសម្ដែងឲ្យខ្ញុំសម្លាប់មនុស្សលួចគេផងអីគឺអត់ទេវត្ថុបំណងគឺហាមធ្វើបាបឃើញទេវាដែលកើតបាបមានអីកាយវាចាឃើញទេតែប៉ុណ្ណឹងហើយដល់ពេលសំបុត្រក៏មានអីកាយវាចាចិត្តហើយដល់ពេលចិត្តដែលប្រកបដោយការមិនចម្រើននៅកម្មដ្ឋានមិនចម្រើននៅសិលមិនចម្រើននៅការចំណែកជានេះគ្នាទេវាទៅជារឿងមួយដែលចិត្តដែលប្រឡាក់ពូពេញទៅដោយរាគៈបញ្ហាផ្សេងៗទេញោមញាតិញោមខ្លះដល់ពេលមិនអោបរំចិត្តពេកមកមើលក៏ចង់បានណាពេកមកមើលក៏កើតទុកបំក៏មិនមានបាចូលដល់ទៅចិត្តក៏មានឃើញទេចឹងយ៉ាងណាមិញញាតិញោមបានជួបធម៌របស់ព្រះសម្មាសម្ពុទ្ធហើយដោយលោកជំនាញសិក្សាបៃដកក្តីលោកជំនាញព្រះបាលីក្តីឃើញទេចឹងញាតិញោមសំណាងហ្នឹងតែបានជួបពុទ្ធសាសនាហើយបានស្ដាប់ធម៌សម្រាយហើយនៅតែបាលីវិញមិនដឹងណាស្ដាប់យ៉ាងណាទៅឃើញទេតាអាត្មាហ្នឹងជួនកាលក៏មិនយល់ដែរចឹងបានមានអត្ថកថាដីកាយោជនីអីបៃដកអីខ្មែរយើងសុទ្ធតែជាផបសំណាងឯងផបសំណាងចាំក្រៃលែងក្នុងការបរិបត្តិហ្នឹងតែបើសិនជាយើងអត់បានដឹងទេចេះតែបរិបត្តិបាណាបាណីនៅតែមានបារមីនឹងជួបជុំនេះអបិអព្រឹកទៅហើយញាតិញោមខ្លះនៅតែជឿអញ្ចឹងតែកុំទៅថាឲ្យមនុស្សខឹងយើងទៀតហើយបារមីដែលកើតឡើងនោះគឺការធ្វើទានហ្នឹងឯងរក្សាសិលហ្នឹងឯងចម្រើនមេត្តាមានវិបស្សនាសមថៈកម្មដ្ឋាននេះជាដើមនេះហើយធម៌ហ្នឹងមិនលំបាករទេញាតិញោមនៅតែក្នុងខ្លួនយើងឲ្យតែយើងពិចារណាឃើញចិត្តណាដែលអាក្រក់យើងលះចេញទៅចិត្តណាដែលល្អយើងចម្រើនទៅកុសលដែលល្អយើងចម្រើនមកតែប៉ុណ្ណាហ្នឹងហើយអញ្ចឹងសំខាន់គឺឲ្យយើងនៅមានកម្លាំងសិននៅឃើញកម្លាំងទាំង5យ៉ាងទី1ហ្នឹងគឺកាយកម្លាំងកម្លាំងគឺកាយទី2ហ្នឹងភោគៈកម្លាំងកម្លាំងគឺទ្រព្យសម្បត្តិទី3បុត្រកម្លាំងកម្លាំងគឺបុត្រទី4បញ្ញាកម្លាំងគឺកម្លាំងនៃការបានសិក្សារៀនសូត្របញ្ញកម្លាំងកម្លាំងគឺបុណ្យហើយកាយកម្លាំងនេះវាស្មើលើកខាងតើមកអញ្ចឹងសំខាន់រឿងកម្លាំងហ្នឹងដែរចង់ធ្វើបុណ្យលោកថាមានកម្លាំងមកស្ដាប់ធម៌ហ្នឹងមានកម្លាំងលោកម្ចាស់ទៅស្ដាប់របស់អាត្មាដែលមុនមកពីអាស្រមនេះវត្តទួលមកជុំហ្នឹងក៏លោកមានកម្លាំងដែរមកសម្ដែងធម៌កើតអញ្ចឹងរឿងកម្លាំងកាយហ្នឹងបើយើងមានឱកាសនេះចម្រើនស្ដាប់កុំតម្រុំម៉ាក់មុំទៅជារវើរវាយនេះឃើញទេចង់ឲ្យបងលោកសម្ដែងកម្លាំងកាយហ្នឹងក៏ជាគ្រឿងមួយសំខាន់ដែរណាកាយកម្លាំងកើតមកឲ្យបងណាមានកម្លាំងមានកាយមានតិចមានភ្នែកហើយហ្នឹងវាសុទ្ធតែជាទ្រព្យសម្បត្តិដ៏ប្រសើររបស់យើងដែរប៉ុន្តែយើងអត់ទេយើងកើតទៅវត្តមកវិវត្តវិញឲ្យទៅឃើញវត្តប្លែកមកវិវត្តវិញជួនកាលយាយនេះអញ្ចឹងយាយនោះអញ្ចឹងតានេះអញ្ចឹងអាចារ្យនោះអញ្ចឹងលោកនេះអញ្ចឹងឃើញទេ សុខហើយក្នុងចិត្តបែរទៅយកទុកមកដាក់ខ្លួនទៅវិញឃើញទេអញ្ចឹងកាយរបស់យើងសំខាន់ណាស់ញាតិញោមកម្លាំងដែលមានកាយហើយជាកម្លាំងដែលដែលដែលផ្សំដោយអាហារសពេសតាអាហារកានេះយើងមានកម្លាំងមានកំហែងហើយនឹងអាចស្ដាប់បានអាចចម្រើនបានអាចធ្វើបានធ្វើចុះពេលដែលស្ដោកស្ដឹងហើយគ្មានបានមកសមាទានសិលមកស្ដាប់ពធមកអង្គុយអីញឹមនៅក្នុងរតនត្រ័យហ្នឹងទេអត់ទេនោះចឹងដល់បានវាសំដែងខាងដើមញោមញោមខ្លះដល់កាយនឹងដេកស្រុកស្ដឹងតិចនឹងស្ដាប់លេងបានហើយបានប្រើកូនទៅយកប្រកបឲ្យច្រើនមកព្រះជួយថាជួយមិនដល់ទេចាស់ចាស់ឡែងទេអញ្ចឹងឡែងពរនីអញ្ចឹងដល់ពេលចាប់ដើមជួបទុកលំបាកហើយបានទៅយករតនត្រ័យមកទីពឹងយកចេកទៅស្ដេចហង្សៈមួយទៅថ្វាយហើយវាខ្លះប្រើនៅព្រះទៀតចេកទៅស្ដេច1500ណាសុំបន្ទុយលេខតែ3លេខព្រះលោកស៊ីសណូម្លេះដោយសារយើងមិនយល់អំពីគុណតម្លៃវិសុទ្ធគុណករុណាគុណរបស់ព្រះសម្មាសម្ពុទ្ធនេះណាដល់ពេលយើងយល់យើងចេះថ្លាមែនទេចេះថ្លាក្នុងរតនត្រ័យណាស្មើនឹងជីវិតរបស់យើងទោះបីថាយើងមិនមានអីទៅបដូរក៏ប៉ុន្តែយើងដើរទៅតាមវិធីនៃការអប់រំធម៌របស់ព្រះសម្មាសម្ពុទ្ធដែលមានតាំងនៅប៉ុណ្ណឹងហ្នឹងគឺអស្ចារ្យណាស់ទៅហើយឃើញទេហើយដល់ពេលទី2គឺភោគកម្លាំងកម្លាំងគឺទ្រព្យឃើញទ្រព្យហ្នឹងគឺជាកម្លាំងដែរណាកាលណាអត់មានទ្រព្យទេមិនបង្កើតរោងប៉ុនបានប៉ុណ្ណេះមុនថ្មពីអង្គមកសំដែងទេត្រេអីក៏ដោយកោកទូទៅអីហ្នឹងក៏ដោយក៏អីគេយកអង្គុយហ្នឹងមិនទៅខ្ចីគេមកបានជួលគេណាបើអត់មានទ្រព្យសម្បត្តិដែលកើតឡើងពីកម្លាំងនៃការព្យាយាមរបស់យើងទេអត់ទៅអូនអើយបងចង់ធ្វើប៉ុនប៉ុន្តែសុំតុកនឹងមកមហូបនឹងមកថាអត់ទេបើមិនមានទ្រព្យសម្បត្តិមិនអាចបំពេញបានទេឃើញទេអ្នកដែលខ្វះភោគហ្នឹងដោយសារពីអតីតជាតិក៏មិនបានសំបុនច្រើនបើយើងមានទ្រព្យសម្បត្តិហើយយើងសន្សំបដើបដើទៅបើមកកើតមកខ្វះខាតនេះជាកម្លាំងហើយញាតិញោមប៉ុន្តែឯកើតមកជាតិនេះរកអីបានសណាអ្នកខ្លះគេកើតមកលើកំណត់ទ្រព្យសម្បត្តិដោយពីហេតុថាពីអតីតគេសន្សំទានណាជាបឋមទានទានបារមីទានបារមីទានបរមត្តបារមីព្រះអង្គរំសំគ្រប់ជាតិញាតិញោមបើនិយាយពីវិសាលភាពនៃការធ្វើទានហ្នឹងគឺអស្ចារ្យណាស់ឃើញទេសូម្បីតែកូនហ្នឹងក៏អាស្រ័យទៅដល់ការឲ្យទានពីយើងដែរបើដាក់គ្នាអញ្ចឹងទេណាដូចអាត្មាអីចឹងអ្នកពួនចឹងអាស្រ័យទានញាតិញោមដែរឃើញទេសម្ពយុទ្ធគ្នាទៅវិញទៅមកឆេនទៅវិញទៅមកញោមក៏អាស្រ័យអាត្មាសូត្រធម៌សម្ដែងធម៌ឲ្យទៅបបោជាទៅយកធម៌របស់ព្រះសម្មាសម្ពុទ្ធទៅចែករំលែកគ្នាទៅវិញទៅមកអញ្ចឹងទេអញ្ចឹងទី2ហ្នឹងភោគកម្លាំងកម្លាំងគឺភោគហើយទី3គឺបត់កម្លាំងកម្លាំងគឺបត់បត់នេះជាកម្លាំងអីខាងដល់មានកូនសិលប្រឹងប្រហែលណាមានកូនមកប្រឹងយប់ប្រលប់ពេកហើយជួនកាលមានកូនមកគ្រួសារនឹងសុខក៏មានដែរឃើញកូននឹងជាកម្លាំងដែរហើយកូនជាកម្លាំងនឹងមិនជាញោមពុទ្ធបរិស័ទកម្លាំងទី1គឺអាចបន្តពូជពងវងត្រកូលយើងបន្តទៅទៀតដែរហើយបើកូនខ្លះយើងកើតមកអត់អាចមិនដែលស្គាល់វត្តស្គាល់វាដល់អាត្មាថាពីដើមអញ្ចឹងពេលកូនមកក៏អត់ស្គាល់វត្តស្គាល់វាដែរម្ដាយឪពុកស្លាប់ទៅមិនដឹងតេកណាមកប្រទាននឹងកូននឹងគេធ្វើមិនផងណាសួរទៅញោមធ្វើគឺពេលគេធ្វើតាមតែនេះឲ្យតែអ្នកស្លាប់ទៅ7ថ្ងៃ100ថ្ងៃគេធ្វើទៅកុំឲ្យវាថាមានក្របហើយម្ដាយស្លាប់ទៅហើយមិនដឹងធ្វើអីអានឹងវីវដល់ឲ្យបានយល់ឲ្យចំណុចហ្នឹងអានឹងទូទូខ្លីៗមកហើយទី3ហ្នឹងគឺបញ្ញាកម្លាំងមនុស្សយើងកើតមកអត់បញ្ញាវេទនានេះឲ្យបានតិចតួចចឹងបញ្ញាកើតឡើងដោយការអាស្រ័យការស្ដាប់ ឃើញសុតវិយបញ្ញាចន្តាវិយបញ្ញាពិវនាវិយបញ្ញាបញ្ញាកើតឡើងការស្ដាប់តែយើងញោមអញ្ចឹងស្ដាប់ធម៌ខ្លះញោមខ្លះធូរធម៌ធ្លីធម៌មិនមិនធ្លីធម៌កំប៉ះស្ដាប់ធម៌នោះកំប៉ះប៉ះបានទេណាមកហត់ទៅជួបហ្នឹងនៅកន្លែងមួយអោអត់ច្បាស់ពូអីចេះទាំងអស់រលប៉ុន្តែកុំឲ្យតប៉ះគាត់ងងវត្តតែក្បាលមីក្រូទៅហើយធ្វើរឿងកើតអត់គាត់ស្នើសុំថាដាក់នឹងសិនទៅអ៊ំអើយពូអើយហើយប៉ុន្តែសិតតែអ្នកសិក្សាធម៌ស្ដាប់ធម៌ឲ្យយល់ធម៌ឲ្យជ្រាបធម៌កុំឲ្យធ្លាយធម៌ហ្នឹងញោមណាហ្នឹងហើយអញ្ចឹងបញ្ញានេះគឺជារតនៈដ៏ប្រសើរណាឃើញទេកើតឡើងដោយការស្ដាប់ពេលណាដែលស្ដាប់ចេះគឺបដិបត្តិហើយយើងនិយាយផ្លូវលោកវិញបើអត់ប្រាជ្ញាទេលំបាករស់នៅលំបាករស់នៅរបរចិញ្ចឹមជីវិតអាជីវកម្មផ្សេងផ្សេងយើងទៅអ្នកខ្លះជំនាញក្នុងការលក់ដូរទៅអ្នកខ្លះជំនាញក្នុងការធ្វើស្រែទៅសិតតែស្មារតីប្រាជ្ញាដែលកើតឡើងទៅតាមបដិស័យនឹងការប្រឹងប្រែងរបស់ខ្លួននឹងទៅអាហ្នឹងគឺជាកម្លាំងដែរហើយដល់ពេលមួយទៀតគឺពុញ្ញកំកម្លាំងកម្លាំងគឺបុណ្យមនុស្សយើងអត់បុណ្យព្រោះនៅបានយូរទេប៉ះបុណ្យជាគម្រោហើយញាតិញោមខ្លះឃើញបាន70 80ទឹកបុណ្យផ្ដល់មកឲ្យហ្នឹងពួកយើងគង់ចាយបុណ្យចាំអត់មានបុណ្យទេជួនកាល9ខែ10ថ្ងៃចេញទៅសូត្រចាកតីមេដាមកក្រោយទៅវិញបាត់មានករលៈអំពុទ្ធៈអីហ្នឹងប្រហែលសប្តាហ៍ហ្នឹងក្រោយទៅវិញបាត់ហើយថាវាប៉ះបុណ្យគម្រោឃើញទេខ្លះនេះកើតតកូលអន់ទេណាកើតនៅក្នុងផ្ទៃអ្នកមានទ្រព្យសម្បត្តិស្កេនផងមើលផងពិនិត្យផងអុកអ៊ីកូផងប៉ុន្តែបានទៅ9ខែ10ថ្ងៃក្រោយទៅវិញបាត់ដោយសារខ្វះបុណ្យអញ្ចឹងអ្នកដែលខ្វះបុណ្យហ្នឹងគឺលំបាកណាស់ញាតិញោមលំបាកណាស់ហើយលំបាកនឹងឆ្លងផុតភពហ្នឹងទៀតចឹងបានលោកឲ្យយើងសន្សំកុំឲ្យធ្វេសប្រហែសប្រមាទហើយជីវិតដែលកើតមកហ្នឹងមិនច្រើនទេមិនច្រើនទេគ្នាបើកគ្នាបើកហើយញាតិញោមខ្លះហ្នឹងទៅមើលក្នុងរូបថតជួបអាត្មាប្រមាណ20 30ឆ្នាំមុនមើលទៅខ្ចីហ្នឹងមកអីណាដល់ពេលមកក្រោយឲ្យញោមនេះមើលរូបថតដល់ពេលវេលាអញ្ចឹងទៅញោមណាហ្នឹងហើយញោមញោមមកអីហ្នឹងវាដើរឲ្យខ្វងខ្វងណាឃើញទេទៅមើលរូបថតខ្លួនឯងទៅញឹមតែដល់មកឆ្លងកញ្ចក់ទៅជួខាញ់អញនៅបានមួយថ្ងៃទេឃើញទេតែយើងពិចារណាទៅហើយរឿងប៉ុនហ្នឹងកុំឲ្យខ្វះញាតិញោមណាណាគាត់ទៅចូលរួមប៉ុណ្្នឹងទេមិនច្រើននេះហើយក៏មិនជំនាញតែហើយដើម្បីញោមបានស្ដាប់នៅជារសនៃពធដែលលោកម្ចាស់នៅស្ដាប់របស់អាត្មាហើយថ្ងៃនេះក៏បានសប្បាយប្រទេសសម្ដែងជាមួយលោកម្ចាស់តាតិកាថ្ងៃមុនបានស្ដាប់នៅស្រង់ហ្នឹងក៏បានស្ដាប់ពេលយប់ហ្នឹងលោកសម្ដែងព្រោះណាញោមអើយសម្ដែងព្រោះមែនទេតែសើមទៅចូលណាស្ដាប់ដល់ចប់ស្ដាប់ដល់ចប់ហើយបានសឹងទាំងសូមអនុមោទនាហើយញោមស្ដាប់បានខ្លះញោមហើយញោមចង់អ្នកប៉ះប៉ុនទេប៉ះលុយមិនតែប៉ះប៉ុនយ៉ាក់ទេនេះវេទនាមែនទេកំព្រាប៉ុនវេទនាមិនដឹងយកដាក់ណាអត់មាននេះទៅបង្ហាញទេតែភពនឹងវិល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 នឹងឯងកើតដុតដុតកើតកើតដុតវិលខ្ញាល់ណាអាហ្នឹងវាវត្តសង្សារសូមអនុមោទនាចឹងខ្ញុំកណាចូលរួមប៉ុណ្ណឹងហើយលើកប្រខាតអីឬក៏បន្ថែមថយអីឬក៏ពិចាររចំណុចណាដើម្បីជាប្រយោជន៍ដល់កត់ព្រោះងាយបានធ្វើបន់ទៅយូរយូរបានម្ដងបន់នឹងមានរាល់ថ្ងៃប៉ុន្តែឲ្យធំដុំទៅកាពៈហ្នឹងគឺមិនងាយទេចឹងយកកន្លែងណាប្រយោជន៍ណាមួយកន្លែងអដ្ឋកថារិកាណាមួយដើម្បីនឹងសម្ដែងជូនឲ្យញាតិញោម ដើម្បីជាអាហារសបាយអាធម្មសបាយមុននឹងដល់អាហារសបាយណាសូមរតនានិមន្តសាធុសាធុរតនតយសៈវន្តាមិខ្ញុំប្រកាសណាសូមនមស្ការចំពោះគុណនៃព្រះសម្មាសម្ពុទ្ធគុណនៃព្រះធម៌គុណនៃព្រះសង្ឃដែលជារតនៈដ៏ឧត្តមប្រសើរគង់គួរក្លឹបលងជាទីពឹងទីរលឹកសពសពកានិងតពីបទនមស្ការដោយសង្ឃាសូមនមស្ការចំពោះលោកម្ចាស់ព្រះភិក្ខុកោវិតោជាជាតិត្រូវទេអង្គគ្រូសូត្រស្ដាំវត្តអូមលីនិងឯងអង្គគ្រូធំអង្គគ្រូដល់មន្ត្រីលីជុំគ្នាយូរហើយនិងហើយកម្មវិធីបន់ចម្រើនទុជននិងតេខេណានុបទាននិងតាមដែលលោកម្ចាស់បានរៀបរាប់ឲ្យបានសពគ្រប់ប្រពើនៅគេហដ្ឋានឧបាសកហាណោនិងឧបាសិកាសំចន្ទផងស្ថិតនៅភូមិស្ពងភូមិលងវិលស្រុកសង្កែខេត្តបាត់ដំបងចុះពីផ្លូវជាតិលេខ5ចូលមកតាមខ្លងទ្វារវត្តតាហែងខ្លងទំនប់អូស្ពងបាត់ឆ្វេងដៃរកមាត់អូចម្ងាយ5ម៉ែត្រចេះបាត់នេះបាត់បាត់អីបាត់ឆ្វេងអើមុននឹងខ្មែរច្រឡំបាត់ស្ដាំតំណាងតេតងតនកុំអីទៅបាត់ដឹងទៅដល់ណាញាតិញោមនៅថ្ងៃនេះថ្ងៃទី22ខែមីនាឆ្នាំ2025បានកែពេលល្ងាចរតនាបិភោរួមក្រេ2ហើយស្អែកក្រេ2ទៀតអូញាតិញោមអ្នកទៅបន់ជួយចិត្តស្ដាប់ធម៌ណាញោមណាស្អែកនេះលោកម្ចាស់គ្រូតារាសុខាហើយនឹងលោកម្ចាស់ព្រះភិក្ខុអនុត្តរធម្មោនីសុខានុត្តបាន2អង្គទៀតចឹងបន់នឹងចូលចិត្តស្ដាប់ធម៌ច្រើនពរញាតិញោមប្រាស្រីគ្រប់រូបទាំងអស់បាទសពបាសិកាបានចេញមកចូលរួមជាមួយនឹងចាស់ផ្ដើមបន់ក៏និងក្នុងនាមជាអ្នកកាន់ព្រះពុទ្ធសាសនាមានឱកាសពេលវេលាគ្រប់គ្រាន់ល្មមហ្នឹងឯងដូចជាថាឱកាសពេលវេលាណានីមួយជាតិចូលឆ្នាំឬក៏បងប្អូនកូនចៅមកជុំគ្នាឬក៏នឹករលឹកដល់អារម្មណ៍អ្វីមួយដូចជាថាខ្លួនក៏មានវ័យចម្រើនហើយឬក៏នឹកដល់ញាតិចឹងណាក៏ប្រារព្ធបំពេញនៅបន់ដោយការខ្វាយទានមានព្រះភិក្ខុសង្ឃដែលជាសង្ឃសាវកនៃព្រះនិពុទ្ធិហ្នឹងជាបដិជាហកៈសមាធិសិលជួយធ្វើខ្លួនឲ្យស្អាតដោយភាពជាអ្នកមានសិលនិងទទួលស្ដាប់ព្រះពរបូជាព្រះពរនិងផ្សាយមេត្តាចិត្តចែកជូនបន់នឹងដល់ធម្មមិត្តធម្មញាតិបងប្អូនកូនចៅលោកតាលោកយាយទាំងអស់ឲ្យបានបន់ដូចគ្នាក៏ដូចជាញាតិក្នុងសង្សារវដ្តដែលបានចែកឋានទៅអស់កាលជាយូរអង្វែងកុំឲ្យអត់បន់កុំឲ្យកំព្រាព្រោះដំណើរជីវិតទាំងបច្ចុប្បន្នទាំងដំណើរតទៅគឺអាស្រ័យកម្មជាអ្នកចាត់ចែងហើយកម្មនោះគឺមានពីរកុសលកម្មនិងអកុសលកម្មបើយើងអត់មានកុសលកម្មទេអកុសលកម្មនឹងច្រើនវាដើរតួចាត់ចែងឲ្យមានសេចក្តីទុក្ខទាំងសេចក្តីទុក្ខក្នុងអបាយភូមិទាំងសេចក្តីទុក្ខការដែលបានកើតជាមនុស្សព្រោះកុសលកម្មណានីមួយហើយក៏អកុសលកម្មនឹងចូលមកបៀតបៀនចូលមកឲ្យផលបានដែរ ព្រោះនេះជាដំណើររបស់កម្មដែលសត្វលោកបានធ្វើមួយអង្គមួយអង្គម្នាក់ម្នាក់គឺអត់មានអ្នកណាធ្វើឲ្យយើងទេទុកសេចក្តីទុកទាំងអស់ហ្នឹងគឺការពីកម្មខ្លួនឯងណាញោមណាសំបីព្រះសម្មាសម្ពុទ្ធក៏អង្គមានទុកគឺកម្មក៏អង្គសាវកក៏អង្គមានទុកគឺកម្មរបស់សាវកព្រះអង្គបានត្រឹមតែជួយសម្រួលតាមផ្លូវចិត្តដោយការប្រកាសពធឲ្យយល់ដឹងសច្ចធម៌ប៉ុណ្្នឹងឯងនឹងដូចជាទឹកធ្លាក់ទឹកធ្លាក់ធ្លាក់ជ្រោះជ្រោះចិត្តរោគបន់មានសត្វកប់កប់ហ្នឹងណាគេញាតិញោមកប់ហ្នឹងរៀងណាជាតែទៅជាតែសុនន្ទាសច្ចត្រាសធម្មីអាហ្នឹងរឿងអ្នកភៈមានលោកមានមហេសី4នាក់មហេសី3នាក់គេខំប្រឹងធ្វើបន់ទៅជាតែផ្លាត់បន្តិចរវល់ទៅចាញ់គេឡើងចាញ់ការស្រវឹងក្នុងរូបចឹងមិនបានសំបន់អីនឹងគេស្លាប់ទៅកើតអីកើតកប់បើអញជួយបានទេអាហ្នឹងកើតកប់កើតកប់ហើយណែទៅឲ្យកើតទេពអប្សរកើតសម្លឹងមើលមហេសីបាត់សជាតាពិចារណារោមើលមកឃើញសជាតាកើតកប់ហ្នឹងចឹងតើតែឲ្យទទួលយកធម៌ឲ្យឲ្យរក្សាសិលគាត់ណាឲ្យសមាធិសិលទៅនាងកប់ឯងកុំកុំខំកុំចិត្តនៅត្រីរស់រស់រត់តែត្រីណាដែលងាប់ងាប់ទៅព្រោះឃើញទេណោនាំតែមើលឋានទេវលោកហើយវិមានជាទឹកសម្បត្តិជាទឹកក្នុងទេវលោកហើយនាងមហេសីធំធំប្រពន្ធរួមស្វាមីណា3នាក់ទៀតសុនន្ទាសច្ចត្រាសធម្មីគេថាអូនេះឯងសជាតាជាតាកាត់កប់សស្គុកចកកវែងជើងកវែងអូស្អាតមែនណាខ្មាស់អៀនទៅក៏ខំប្រឹងរក្សាសិលក៏ហោហែរហូតមកក៏បានកើតជាកលធិដែរបើអញក៏ជួយឲ្យទ្រព្យសម្បត្តិពីសម្បត្តិកើតជាធីតាពួកអសុរៈអសុរៈហ្នឹងទេវតាចន្តាវតាំងដែរហ្នឹងគាត់ហ្នឹងក៏ប៉ុន្តែជាប្រភេទអសុរៈមិនមែនជាប្រភេទទេវតាក្រុមទេវបុត្រទេវអប្សរខាងបើអញទេมันមានសង្គ្រាមចាញ់កលបើអញឲ្យសែបសុរាសវងទៅក៏វេមកធ្លាក់មកដល់បាតភ្នំសេរីរូបក៏កើតនៅវិមានតាមបុណ្យរបស់អសុរៈទេវតាចន្ទកាចន្ទតាវតាំងអានឹងហើយសជាតាបានជាបុត្ររបស់អសុរៈនឹងមានរូបស្អាតអានិសង្សនៃការបដូរផ្ដាច់រក្សាសិលនៅកប់ទោះជាថាខំត្រីនឹងទៅបើអិនពិសោធន៍មើលរក្សាសិលមិនហ្នឹងបើជាត្រីមួយរៀងបារាំងខ្លួនមិនរួចទេដូចជាងាប់ទៅហើយកប់សជាតាហ្នឹងក៏ចាត់មកម្រងនឹងលេបចូលអាត្រីនោះរើកតុយដឹងថានៅរស់ក៏តលាក់ចេញវិញមកហើយទៅងាយមានត្រីណាងាប់ឲ្យស៊ីយូរប្រហែលស្គមខ្លួនស្លាប់ទៅបដូរផ្ដាច់ហ្នឹងគាត់ណាដើម្បីរក្សាសិលហ្នឹងទីបំផុតអានិសង្សនៃសិលហ្នឹងក៏មានរូបស្អាតទៅមែនទេបើអិនមកយកទៅបាត់អញ្ចឹងអសិលហើយនឹងបើអិនហ្នឹងកូនប្រសានឹងឪក្មេកទេញាតិញោមបើគេសួរថាបើអិនកូនប្រសាណាគេឆ្លើយថាម៉េចបើអិនកូនប្រសាសិលណាញាតិញោមបានធីតាសុរៈហ្នឹងនាងសជាតាក៏ហើយសជាតាហ្នឹងទៅណាក៏បើអិនយកទៅតាមដែរនឹងដល់ច្រើននឹងសេចក្តីនឹងត្រឹមតែនឹកចាប់ពធជាមួយលោកចាស់ដែលរតនារឿងបន់កុសលផ្សេងផ្សេងដែលយើងបានបំពេញធ្វើដើម្បីជាទីពឹងដល់ខ្លួនឯងព្រោះមិនអាចមានអ្នកដទៃណាជាទីពឹងដល់យើងបានក្រៅអំពីយើងខ្លួនឯងដែលជាអ្នកបានព្យាយាមសន្សំនៅកុសលធម៌ទេហើយសេចក្តីបន្តនឹករលឹកដល់ព្រះធម៌ចាប់តកតងនឹងការអប់រំចម្រើននៅការចេះដឹងការចេះដឹងនឹងពុទ្ធបរិស័ទបាបចិត្តទទួលព្រះធម៌វាឧបមាដូចជាផ្ទះអញ្ចឹងផ្ទះប្រសិនបើយើងបិទទ្វារបិទបង្អួចឲ្យជិតឈឹងទៅមិនបោះមិនសម្អាតទេករាកោកដោកាត់ធូលីក៏ច្រើនពេញពីងក៏ច្រើនមិនដែរខ្ញុំសក់មកសបុកបដលទេស្រស់ស្រាយទេខ្ញុំអត់ទេព្រោះដូចអាលាក់ស៊ីចំអងផងតែហុយខ្លាំងដល់ចប់អត់ហើយក៏ផ្ដាសាយរហូត កដាស់រហូតហ្នឹងឯងអញ្ចឹងក៏ប៉ុន្តែយើងបោះផ្ទះ សម្អាតក្នុងផ្ទះឲ្យស្អាតបើកទ្វារបើកបង្អួចទទួលយកខ្យល់អាកាសធាតុធម្មជាតិដាំផ្កាអីខ្លះទៅជុំវិញផ្ទះមានដើមឈើខៀវបៃតងទៅគឺយើងស្រស់ថ្លាព្រោះតែយើងបានសម្អាតក្នុងផ្ទះបើកទ្វារបើកបង្អួចដូចគ្នាចឹងដែរយើងត្រូវតែបានចិត្តមានឆន្ទៈបើកភ្នែកបើកត្រចៀកណាភាសានិយាយឲ្យពីរោះស្ដាប់ប៉ុណ្ណឹងស្ដាប់បានទេណាតែបើកភ្នែកបើកត្រចៀកហ្នឹងគឺថាយើងមានឆន្ទៈប្រាថ្នាសន្សំនៅបញ្ញាបញ្ញារតនៈនរានៈបញ្ញានោះគឺជារតនៈដ៏ប្រសើរបំភ្លឺក្នុងចិត្តសន្តានកំចាត់បងនៅអវិជ្ជានិងជារតនៈរបស់នរជនទាំងបុរសទាំងស្ត្រីក្នុងលោកនឹងហើយដល់ទៅយើងបើកភ្នែកបើកភ្នែកទទួលយកកម្ពីធម៌កម្ពីបត្រៃបិដកអីរៀនអានទៅណាញាតិញោមឬក៏កម្ពីធម៌អារបស់បណ្ឌិតអ្នកប្រាជ្ញដទៃមិនអបសុខទេណាញាតិញោមអត់ការងារនៅផ្ទះបើកកម្ពីធម៌អានទៅកត់ទៅសេទៅបើកទៅជាស្ដាប់ព្រះធម៌មានដៃមានជើងមានមាត់មកទីកន្លែងដែលសំគូថ្វាយគុំបង្គោលទីព្រឹកប្រចាតីសាកសួរធម៌អាសិក្ខាវិន័យគឺឈ្មោះថាសន្សំនៅបញ្ញាបញ្ញានឹងអស់ចេះណាបងណាមនុស្សយើងនឹងគឺថាបើមិនចម្រើនដោយបញ្ញាទេការរស់នៅក៏ត្រឹមតែមួយចាស់មួយឈឺមួយស្លាប់ទៅដដែលនោះទេបងវាដូចជាសត្វគោក្របីដែលកើតមកត្រឹមតែម្ចាស់ឈឺស្លាប់យ៉ាងណាមនុស្សដែលមិនអប់រំចម្រើនដោយបញ្ញាក៏វាដូចជាសត្វដែលមិនបានវឹកហាត់ចឹងបានមានពាក្យរំលឹកថាមនុស្សប្រសើរត្រង់ការវឹកហាត់បើមនុស្សមិនវឹកហាត់ក៏មិនមានអ្វីខុសប្លែកពីសត្វក្នុងអបាយភូមិនោះដែរគ្រាន់តែមនុស្សយើងមិនមានសេចក្តីទុក្ខដូចជាពពួកសត្វក្នុងអបាយសម័យកាលដែលព្រះរាជភិក្ខព្រះអង្គគង់នៅព្រះលោលុទាយីលោលុទាយីហ្នឹងគឺលោកមិនឆ្លាតគាត់មិនឆ្លាតណាមនុស្សយើងមិនឆ្លាតបើដឹងតែខ្លួនមិនឆ្លាតគ្រាន់តែបើមិនឆ្លាតហើយសម្គាល់តែខ្លួនបណ្ឌិតនឹងជាប់ល្មមបបាក់និយាយគ្នានោះគឺពិបាកក្រៃលែងមែនទេញាតិញោមណាហើយចុះបើគាត់ថាគាត់បណ្ឌិតហើយគាត់ថាគាត់ចេះអស់ហើយមិនបាច់មកប្រាប់អញទេហើយរៀនបីដកក្រោយអញទេជួបជួបលោកម្ចាស់អង្គខ្លះញាតិញោមខ្លះគាត់ថាអញ្ចឹងវាអាក្មេងកើតជំនាន់ក្រោយសោះនឹងអានបីដកក្រោយអញសោះនឹងវាចេះអីហើយសើបសើបស៊ូកាត់អានបីដកបានប្រហែលគាត់ថាអានបាន20ដែរអានឹងសត្វលោកទៅក៏ហើយតាមពិតទៅអានឹងមកពីចិត្តញាតិញោមមកពីចិត្តធ្វើទុកក្នុងចិត្តធ្វើទុកក្នុងចិត្តឲ្យអាក្រក់ក៏អាក្រក់ធ្វើទុកក្នុងចិត្តឲ្យល្អក៏ល្អធ្វើទុកក្នុងចិត្តដោយមេត្តាក៏កើតមេត្តាធ្វើទុកក្នុងចិត្តដោយបដិខៈក៏កើតដោយតោសៈវារបៀបដូចទេវតាស្អប់ព្រះនោះស្អប់ស្អប់ណាស់ញាតិញោមញាតិញោមដែលស្អប់អ្នកដទៃឯណាដូចទេវតាស្អប់ព្រះណាអេស្មានមិនដឹងរឿងញាតិញោមសັບគ្រប់ទេជួនកាលក្រែងលោញាតិញោមវិញកាលណាក្បែរក្បែរទេវតាដែរតែស្អប់ណាណាហើយតំណប់ជើងក៏មិនចង់ឃើញទេស្អប់អីគេញាតិញោមសត្វលោកតែចង់បានសັບហ្នឹងក៏ហើយទេវតាហ្នឹងចងពីមួយព្រះ5កាប់មកហើយសម័យព្រះត្រាស់ដឹងហ្នឹងក៏ស្អប់ព្រះដែរគាត់តាមបៀតបៀនព្រះទៅរហូតនឹងរហូតដល់ត្រូវទោសអនន្តរិយកម្មគាត់ចង់សម្លាប់ព្រះអង្គហ្នឹងធ្វើបបាទព្រះអង្គឲ្យពុះពោត្រូវទោសអនន្តរិយកម្មបាទហ្នឹងស្មាននិយាយពីរឿងផ្លូវចិត្តដល់តែក្រោយមកដឹងទៅកំហុសថាព្រះមិនដែលស្អប់ទេវតាទេព្រះអង្គស្រឡាញ់រាហុលប៉ុណ្ណាទេវតាក៏ព្រះអង្គមានសេចក្តីស្រឡាញ់អាណិតអាសូរដូចជារាហុលដែរចឹងទៅនឹកកំហុសខ្លួនឯងឈើអាពេតហ្នឹងឲ្យភិក្ខុទាំងឡាយសែងមកកលព្រះអង្គមានបានឃើញព្រះឯណានៅមុខវត្តចេតពុនហ្នឹងក៏ធរណីស្រោបូជាឆ្អឹងជីវិតខ្យល់ដង្ហើមចេញចូលចុងក្រោយចំពោះព្រះអង្គទៅជាជ្រះថ្លាបូជាជីវិតថ្វាយព្រះទៅទៀតហើយប្រពុតដដែលហ្នឹងគ្រាន់តែទេវតាធ្វើទុកក្នុងចិត្តថាស្អប់ព្រះក៏ស្អប់ទៅដល់ទៅធ្វើទុកក្នុងចិត្តត្រូវថាព្រះអង្គមានប្រគុណដល់ក្រៃលែងក៏កើតសេចក្តីជ្រះថ្លាអាហ្នឹងមកពីអីមិនមកពីចិត្តណាញោមណាដោយសារធម៌ហ្នឹងថាធ្វើទុកក្នុងចិត្តត្រូវកើតបុណ្យថាយោនិសោមនសិការៈណាធ្វើទុកក្នុងចិត្តខុសកើតបាបហើយបាលីថាអយោនិសោមនសិការៈនឹងចឹងហើយសម័យព្រះលោលុទេយីនេះក៏វាតេតងផ្លូវចិត្តដែលមិនឆ្លាតឬក៏អង្គណាអ្នកណាខ្មែរញាតិញោមហ្នឹងធ្វើទុកក្នុងចិត្តមិនត្រូវទៅក៏មិនអាចទទួលយកក្នុងការវឹកហាត់អប់រំបានទេនឹង ហើយព្រះលោលុទាយីពេលដែលគេនិមន្តមកសូត្រមន្តការឲ្យអវាទមង្គលការញាតិញោមណាចិត្តការអីដែរមានណាគេចិត្តដល់គូអីដែរញាតិញោមចិត្តចូលឆ្នាំហ្នឹងមានបាត់ជារៀងគេច្រៀងអីអ៊ំទុកកាត់សម្បត្តិអីនោះទៅសេសម្បត្តិដាក់អីផ្សងរងពុំស្នេហ៍ប៉ះឆ្នាំអីឆ្នាំអីដល់ទៅពេលមង្គលការព្រះលោលោកទាយីហ្នឹងមកដល់លេងលេងអត់លោកអត់ដឹងការវេលាលោកសូត្រប្រែកមកហើយទេរោកតនេះសុតិផន្តិសន្តិសង្ធាដែលគេសុចវិរពាហាសុតតហន្តិអាកន្តវនសខាងការាំងសូត្រទេរោកតដែលសូត្រប្រែកមកហើយតាមផ្លូវបែកជា3បែកជា4ជាដើមអញ្ចឹងព្រោះហើយគេកំពុងរៀបការសូត្រប្រែកមកអាហ្នឹងវាអបមង្គលដល់ទៅក្នុងពិធីបុណ្យសពអីអីអញ្ចឹងណាគេស្លាប់ហ្នឹងលោកទៅសំដែងមង្គលអញ្ចឹងគេចាក់ប្រធានបទទៅព្រោះមិនឆ្លាតទៅព្រោះមិនឆ្លាតក្នុងតួនាទីមិនឆ្លាតក្នុងកលៈទេសៈនិយាយរួមឲ្យខ្លីមកថាមនុស្សល្ងងចឹងទៅភិក្ខុទាំងឡាយក៏បានដឹងរឿងហ្នឹងក្រាបទូលព្រះរាមាពុទ្ធិព្រះអង្គត្រាស់ថាលោលោកទាយីនេះមិនមែនជាបុគ្គលសន្សំនៅការល្ងិតល្ងងគឺថាមិនមែនជាបុគ្គលមិនឆ្លាតតែឥឡូវនៅទេកាលមុនក៏ជាអ្នកមិនឆ្លាតអញ្ចឹងដែរព្រះអង្គសម្ដែងពីវត្តសង្សារនេះជាទុក្ខសច្ចៈណាបងការសន្សំមកក្នុងវត្តដាក់ព្រោះអាស្រ័យតណ្ហាជាទុក្ខសមុទយៈវាមានរបៀបសន្សំមកដែលចិត្តសន្សំទុកដោយអំណាចនៃចិត្តវិរិយវិថីបញ្ជូនតគ្នាដោយអនន្តរបច្ច័យគឺมันមានរវាងចន្លោះទេណាញាតិញោមកាត់រលត់កាត់រលត់ចិត្តមួយដួងរលត់ទៅជាបច្ច័យនាំឲ្យចិត្តក្រោយកើតជាបន្តកើតចប់តគ្នារហូតចឹងឯងបានទៅជាទម្លាប់អធិស្រ័យនឹងចឹងចឹងបានព្រះអង្គសម្ដែងក្នុងការនោះព្រះបាទព្រហ្មតន្តគ្រងរាជសម្បត្តិនៅក្នុងនគរបរិណសីព្រះបរមពោធិសត្វកើតនៅក្នុងត្រកូលបរិមណៈមហាសាលទៅសិក្សាសិល្បវិជ្ជានៅឯនគរតកសិលានគរតកសិលានោះឆ្លាតឆ្លះទៅបានជាអាចារ្យដល់ល្បីគ្រប់ទិសហៅថាអាចារ្យទិសាបាមកបង្រៀនកូនសិស្ស500សិស្សខ្លះគេមកពីតកូលសំរុំទៅគេបង់ប្រាក់ឲ្យគ្រូអាចារ្យពេញអញ្ចឹងមិនចាំបាច់ធ្វើការងារឲ្យគ្រូអាចារ្យទេចាំតែរៀននៅចំណេះវិជ្ជាសិស្សខ្លះទៀតមកពីតកូលមិនសូវសម្បូរទ្រព្យធនអលមធ្យមអញ្ចឹងទៅបងប្រាក់ឲ្យអាចារ្យពាក់កណ្ដាលធ្វើការងារឲ្យលោកអាចារ្យពាក់កណ្ដាលសិស្សខ្លះទៀតហៅថាធម្មន្តេវាសិកៈគឺមិនមានប្រាក់សោះមករៀនចំណេះវិជ្ជាហ្នឹងគឺត្រូវបម្រើគ្រូអាចារ្យសុទ្ធតែម្ដងហើយមានពេលវេលាដែលសំគួរគ្រូអាចារ្យនឹងបង្រៀននៅចំណេះវិជ្ជាហើយមានកូនសិស្សមួយនោះនៅក្នុងនាងកលិស័កជាដកអ្នកនាងគាល់ហ្នឹងញាតិញោមនឹងគាល់ដែលយើងជួសែងណានាងកលិស័កជាដកហ្នឹងដល់ទៅគ្រូអាចារ្យហ្នឹងព្រះបរមពោធិសត្វព្រះអង្គទ្រង់មានអធិស្រ័យគឺអាណិតព្រះអង្គញាតិញោមជ្រាបហើយព្រះពោធិសត្វបំពេញបារមីមានមហាករុណាហ្នឹងជាប្រធានចឹងព្រះអង្គឃើញកូនសិស្សហ្នឹងកំសត់ក្រីក្រណាចឹងក៏ហៅកូនសិស្សហ្នឹងមករាប់អានហៅរោឲ្យគ្នាសប្បាយចិត្តឲ្យជាកក់ក្ដៅចឹងទៅមកពួកច្បាច់ខ្នងច្បាច់ដៃច្បាច់ជើងឲ្យគ្រូអាចារ្យស្រាប់តែគ្រូអាចារ្យសម្រាប់ទៅក្រេហ្នឹងវាអត់ស្មើបងក្រេហ្នឹងវាអង្គើអញ្ចឹងណាញាតិញោមក្លែងក្លងអញ្ចឹងណាអញ្ចឹងឲ្យរួអីមកកលងាកឡើងងាកអញ្ចឹងរកកណ្ដាលកលបានមួយឬសល់អាមួយទៀតរួអីកលឃើញយកផងអីផងយកជើងកលញាតិញោមដាក់ខ្នងជើងដាក់ខ្នងជើងនឹងមករៀមជើងនេះដាក់កលទៅមកយប់បោះព្រឹកគ្រូអាចារ្យភ្ញាក់ឡើងឃើញកូនសិស្សក៏សួរហើយមិនក៏មិនទៅសម្រាប់ខាងវាអត់មានអីកលជើងក្រេជើងក្រេហ្នឹងមានកើគ្រូអាចារ្យនឹងស្លុតចិត្តស្លាប់ហើយកូនសិស្សនេះល្ងងហើយជាអ្នកស្មោះត្រង់នឹងយើងចឹងយើងនឹងជួយបង្រៀនកូនសិស្សនោះឲ្យចេះតែតតែបានចឹងក៏រកបាយឥឡូវចាប់តាំងពីពេលហ្នឹងទៅអ្នកឃើញអ្វីក៏ដោយចូលមកប្រាប់យើងហ្នឹងឯងចឹងពេលមួយទៅរកអស់ហើយទៅរកអស់កាប់អស់កាប់អីមកបានមកបាច់ធំប៉ុន្តែទៅរកអស់ក្នុងព្រៃនោះវាឃើញពស់ខ្ញុំស្គាល់ពស់ទេ តែខ្លាចទេគេថាយកសັບឃើញពោះដល់គោឯងញាតិញោមខ្មែរនោះវាស្ទើរតែដល់ពេលនឹងឯងសັບនឹងរាប់ខែរាប់ឆ្នាំកាន់តែឡើងវើសិនមុនដំបូងវាសັບឃើញពោះទូទៅមួយមួយដល់យូរទៅពោះធំផងច្រើនផងវាខ្លាចពោះដល់ខ្លាចពោះទៅអារម្មណ៍យើងនឹករឿងពោះវាសັບឃើញពោះវាមិនដល់គោឯទេអាហ្នឹងឯងខ្ញុំពេលមួយចូលទៅតុបទឹកអាពោះនោះនៅឯងញាតិញោមអើយហើយញាតិញោមយល់អារម្មណ៍អ្នកខ្លាចទេយើងខ្លាចអីគឺយើងស្លុតទៅព្រោះដូចញាតិញោមខ្លះក៏ខ្លាចដូចបងជាងដែរអ្នកកម្មការវត្តខ្មែរអីចឹងគាត់ខ្លាចកដុលទៅហូបអីនឹងហាងគេគ្រាន់ឃើញកដុលហ្នឹងគាត់ជាប្រុសមែនប៉ុន្តែចាញ់កដុលហើយញាតិញោមលោកអាត្មាមួយអង្គនោះខ្លាចមករោមព្រះមករោមព្រះស្លូតសឹងអីខ្លាចបាក់ខ្លាចទេក្តីកដុលមករោមព្រះហ្នឹងប៉ុន្តែជាមួយអានឹងមួយគឺដឹងតែយកឈ្នះវាមិនបានទុកចិត្តអត់បានព្រោះខ្លាចណាស់វារៀងត្រឹលត្រឹលណាតវាលៀនមកនោះញាតិញោមអាពោះនោះខ្លួនវាក៏វៀនវៀនវាពិបាកធ្វើចិត្តណាបងដងទឹកហើយដាក់ភ្នែកទៅឃើញដងអាងអត់ហ៊ានចូលកត់ទេណាញាតិញោមតលតែឲ្យគេឆែកតាមដបូលតាមអីក្រោមក្រែតាមទូតាមអីអស់សម្រាប់ចិត្តថាអស់ហើយក៏បានសឹងហើយយើងអារម្មណ៍ដែលខ្លាចសឹងទៅវាយល់សប្តិឃើញមែនទេញាតិញោមណាអាហ្នឹងអញ្ចឹងហើយដល់ពេលនិយាយអញ្ចឹងនឹកបែកសេចក្តីត្រង់ថាបរោះហ្នឹងឃើញពោះដល់ឃើញពោះបាក់កាពីក៏ប្រាប់គ្រូអាចារ្យថាកណ្ដេះឃើញពោះគ្រូអាចារ្យសួរថាពោះដូចអីនិយាយពោះដូចអីពោះគាត់ក៏ថាពោះហ្នឹងវាបាក់ពីអាកអញ្ចឹងពោះហ្នឹងក៏ដូចនាងកលញាតិញោមស្គាល់នាងកលជួស្រែតែដឹងអ្នកទីក្រុងហ្នឹងបងអាហ្នឹងឯងគ្រូអាចារ្យគេថាសំដែរព្រោះនាងកលវារៀងកោងដូចពោះបាក់កាពីហ្នឹងបងណាអញ្ចឹងគ្រូអាចារ្យថាអូគ្រាន់តែចេះឧបមានិយាយពីអូអូហើយយ៉ាងពួកវាមិនដែលថាបានរៀនអីចេះមិនដែលថាបានដឹងអីលើកនឹងម្ដងគ្រាន់តែគ្រូអាចារ្យថាល្អមួយម៉ាត់គ្រាន់តែល្អមួយម៉ាត់ហ្នឹងកូនសិស្សហ្នឹងអូដេញលោកអបងអញ្ចឹងនឹកឃើញថាថ្ងៃក្រោយបើឃើញអីទៀតឯងមកប្រាប់គ្រូអាចារ្យអញទៀតដល់ថ្ងៃក្រោយទៅឃើញដំរីគ្រូអាចារ្យសួរដំរីដូចអីថាដំរីដូចដងនឹងកលដោយដងនឹងកលទៀតហើយព្រោះបានចម្លើយមួយនឹងត្រូវហើយញាតិញោមបានគ្រូអាចារ្យគិតថាកូនសិស្សគ្នាមិនសូវឆ្លាតប្រហែលជាគ្នាយកប្រម៉ោយណាប្រម៉ោយវាដូចនឹងកលដែរឡើងស្ងៀមចឹងថ្ងៃក្រោយគេអញ្ជើញទៅចការអំពៅយកពួកព្រាមមកបងពួកអ្នកស្រុកអញ្ជើញទៅចការអំពៅជូនអំពៅឲ្យបរិភោគមកប្រាប់គ្រូអាចារ្យថាថ្ងៃនេះបានហូបអំពៅស៊ូអំពៅដូចអីអំពៅដូចអីញាតិញោមដូចដងនឹងកលទៀតគ្រូអាចារ្យថាវាស្តៀងខ្លះដែរព្រោះអំពៅខ្លះវាវាចអំពៅខ្លះវាត្រង់មិនចឹងទេញាតិញោមអញ្ចឹងថ្ងៃនេះថ្ងៃក្រោយអ្នកឯងឃើញអីទៀតមកប្រាប់យើងដល់ថ្ងៃក្រោយទៅគេអញ្ជើញទៅហូបស្ករអំពៅហើយនឹងទឹកដោះស្រស់ទឹកដោះជូរប្រភេទត្រជាក់ហ្នឹងណាទឹកដោះស្រស់ទឹកដោះជូរស្ករអំពៅមកប្រាប់គ្រូអាចារ្យថ្ងៃនេះគេអញ្ជើញទៅហូបទឹកដោះស្រស់ទឹកដោះជូរស្ករអំពៅហើយគ្រូអាចារ្យសួរថាទឹកដោះហ្នឹងទឹកដោះស្រស់ទឹកដោះជូរហ្នឹងដូចអីហើយគាត់ឆ្លើយថាម៉េចទៀតដូចដងនឹងកលទៀតគ្រូអាចារ្យហ្នឹងវាស្លុតចិត្តដល់ញាតិញោមមិនតែគ្រូអាចារ្យព្រះបរមពុរិស័ទទេអាត្មាហ្នឹងក៏វាហួសចិត្តដែរវាមិនដឹងតែនឹកឃើញមិនទឹកដោះស្រស់ដូចដងនឹងកលព្រោះអាមួយជាទឹកអាមួយវាជាឈើវាខុសគ្នាឆ្ងាយដូចមិននឹងដីស្រាប់តែទឹកដោះស្រស់ហ្នឹងដូចដងនឹងកលគ្រូអាចារ្យហ្នឹងកូនសិស្សនេះល្ងងល្ងងពោះកម្រិតដែលនឹងអាចទូមានបានល្ងងណាស់អញ្ចឹងឲ្យរៀនក៏រៀនមិនកើតដែរអញ្ចឹងវិចខែអាវទៅវិចខែអាវវិចអីឲ្យកឲ្យស្បៀងខ្លះនៅតែខាតពេលទៅផ្ទះវិញធ្វើការងារមើលម៉ែមើលឲ្យទៅបើវាដល់ថ្នាក់ទឹកដោះស្រស់ដូចដងកលទៅហើយអញ្ចឹងមិនដឹងថាបរិញ្ញាអីឲ្យកើតទៀតទេអញ្ចឹងក៏បានពោលមានក្នុងគាថាគាត់ណាពោលព្រះបរមពុរិស័ទហ្នឹងឲ្យត្រឡប់ទៅវិញត្រឡប់ទៅវិញទៅហ្នឹងឯងរៀនអីកើតទេបើរងងដល់កម្រិតអញ្ចឹងมันអាចនឹងចេះប្រៀបធៀបពីអ្វីមួយទៅអ្វីមួយឲ្យបានសមរម្យសោះព្រះអង្គក៏ពោលថាអសបដ្ឋគាមឹងវាចាំងពីលោសបដ្ឋភាសតិលាយ៉ាងតថឹងវេតិអ្នកនង្គលីសੰអធិបយ៉ាងមញ្ញតិនង្គលីសន្តិ បុគ្គលពេលរមែងពោលនៅវាចាដែលមិនគួរពោលគ្រប់យ៉ាងបានក្នុងទីទាំងពួងមាននប់នេះមិនស្គាល់ទឹកដោះជូរមិនស្គាល់ចន្ទោលនឹងគាល់ឡើយទៅសម្គាល់នៅទឹកដោះជូរនិងទឹកដោះស្រស់ថាដូចជាចន្ទោលនៃនាងគាល់ទៅវិញក្នុងគាថានោះមានសេចក្តីសង្ខេបដូច្នេះថាវាចាណាដែលមិនសំគួរក្នុងទីទាំងពួងដោយអំណាចនៃឧបមាវាចាដែលមិនសំគួរក្នុងទីទាំងពួងនោះបុគ្គលពេលតែងពោលបានក្នុងទីគ្រប់អន្លើដោយត្រូវសួរថាទឹកដោះជូរដូចអ្វីក៏ឆ្លើយភ្លាមថាដូចចន្ទោលនឹងគាល់កាលពោលយ៉ាងនេះព្រោះមិនស្គាល់ទឹកដោះជូរនិងទឹកដោះស្រស់សួរថាព្រោះហេតុអ្វីឆ្លើយថាព្រោះតែទឹកដោះជូរក៏គេសម្គាល់ថាចន្ទោលនឹងគាល់បាននៃម្យ៉ាងទៀតព្រោះគេសម្គាល់ទឹកដោះជូរនិងទឹកដោះស្រស់ថាដូចចន្ទោលនឹងគាល់មាននប់នេះលវងដល់កម្រិតនេះព្រះបរមពុរិស័ទគិតថាប្រយោជន៍អ្វីដោយមាននប់នេះទៅប្រាប់អន្តេវាសកទាំងឡាយឲ្យស្បៀងហើយបញ្ជូនមាននប់នោះឲ្យត្រឡប់ទៅផ្ទះវិញព្រះបរមសាស្តាទ្រង់នាំយកប្រធមទេសនានេះមកហើយទ្រង់ប្រជុំជាអត់ថាមាននប់លងវងក្លៅក្នុងកាលនោះបានមកជាលោលុជាយីចំណែកអាចារ្យទិសាប្រមកគឺតថាគតនេះឯងអាហ្នឹងគឺថាវាចាដែលមិនគួរពោលក្នុងទីទាំងពួងក៏ចេះតែពោលបានគឺទឹកដោះស្រស់ទឹកដោះជូរអាចទៅប្រៀបធៀបនឹងដងនឹងគាល់បានគឺមានន័យថាបុគ្គលនឹងលងវងដល់កម្រិតឡើងអញ្ចឹងហើយដូច្នេះញាតិញោមឃើញតោនៃសេចក្តីលងវងទេឬក៏ថាចង់លងវងញាតិញោមលងវងមិនមែនស្រួលទេណាញាតិញោមជួនកាលយើងចេះគ្រាន់តែថាយើងដាក់ខ្លួនឧទាហរណ៍ថាជួនកាលទៅចេះដឹងអីចឹងដែរប៉ុន្តែអាចពោលហ្នឹងខ្ញុំចេះខ្ញុំមិនដឹងអីចឹងទេត្រឹមមកពាក្យថាវាមិនអីទេណាញាតិញោមប៉ុន្តែបើសភាពលងវងហ្នឹងវាពិតក្នុងខ្លួនមែនគឺមនុស្សលងវងហ្នឹងគឺធ្វើអ្វីក៏លំបាកដែរបើលងវងដូចក្នុងរឿងមិញអញ្ចឹងញាតិញោមហ៊ានឲ្យប្រកាសភ្លើងទេកូនប្រកាសភ្លើងដាំបាយតែប្រហែលហ្នឹងប្រកាសភ្លើងហើយយកអង្គកវែងចូលភ្លើងអស់ហ្នឹងវាលងវងពេកណាញាតិញោមតែចាំឧទាហរណ៍ឲ្យធ្វើអីក៏ធ្វើមិនកើតជួនកាលទៅបើឲ្យធ្វើអីក៏ធ្វើមិនកើតមនុស្សនឹងយើងចង់ប្រើអីបងមិនបាច់ទេអញធ្វើខ្លួនឯងក៏បានដែរណាប្រើតាំងទ្រូងធ្លាប់ជួបយ៉ាងហ្នឹងបងប្រើតាំងទ្រូងធ្វើអីក៏មិនកើតធ្វើអីក៏មិនកើតអ្វីក៏មិនចេះអញ្ចឹងអាចនិយាយបានថាខូចមនុស្សនឹងម្នាក់ខូចបើនិយាយពីសមាជិកក្នុងគ្រួសារបើសិនជាមានសមាជិកក្នុងក្រុមគ្រួសារហ្នឹងលងងហួសកម្រិតពេកក៏អាចថាខូចសមាជិកក្នុងក្រុមគ្រួសារម្នាក់ដែរអានឹងអញ្ចឹងបានឲ្យយើងសន្សំពូជបញ្ញាហើយធ្វើយ៉ាងម៉េចទៅបានបញ្ញាធ្វើម៉េចទៅបានបញ្ញាដេកក្រោកទៅនឹងចេះបណ្ដោយបានដូចជាបណ្ឌិតអ្នកប្រាជ្ញដោយសម័យថ្មីនេះនិយាយពីរឿងបង្កើតក្រុមជំនុំថ្មីហ្នឹងហើយបង្កើតក្រុមជំនុំថ្មីមានមតិដូចថាគ្រប់ត្រូលក៏ដូចជាបដិសេធមិនគ្រប់ត្រូលញាតិញោមដឹងរឿងហ្នឹងទេណាបងណាម៉ែចង់ជម្រាបជូនញាតិញោមបន្តិចបង្កើតក្រុមជំនុំថ្មីហ្នឹងមិនមែនប្រែបីដកសាសថ្មីទេណាតែលុយច្រឡំពេកហ្នឹងមិនមែនទៅប្រែបីដកអីទេបីដកគឺក្រុមជំនុំពីបុរាណហ្នឹងប្រែរួចហើយប៉ុន្តែទីតន់ព្រោះក្នុងអរភកថារបស់ក្រុមជំនុំហ្នឹងក៏បានសរសេរហើយថាបើទោះជាពិនិត្យយ៉ាងណាក៏ដោយក៏គង់តែអាចនឹងភ្លៀងផ្លាតដោយបត់បានអក្ខរៈចេញជាអ្នកពុំខានគឺលោកចង់បញ្ជាក់ថាប្រសិនបើមានការភ្លៀងផ្លាតយ៉ាងណាឲ្យកែសម្រួលទៅឧទាហរណ៍ទៅបញ្ហាបច្ចេកទេសវាយកុំព្យូទ័រទៅវាខុសញាតិញោមស្គាល់ពាក្យទៅហ៎ចង់ទៅក៏ទៅទៅណាតោតោដាក់ស្រៈអៅអានថាម៉េចទៅហើយចុះបើសិនទៅសេតដាក់ស្រៈអៅអញ្ចឹងបើក្នុង3ដកហ្នឹងទៅសេតៅអញ្ចឹងញាតិញោមទុកអាខោហ្នឹងឬក៏កែឲ្យទៅជាទៅវិញអាហ្នឹងឯងអញ្ចឹងដែលថាទៀងទាត់ហ្នឹងគឺទៀងទាត់មើលបាលីទៀងទាត់មើលភាសាខ្មែរក្រែងលោវាវាយបតត់ទៅវាខុសឬក៏សម័យសង្គ្រាមយើងមិនរលត់រលាយអត់បីដកខ្មែរយើងទៅសុំពីជប៉ុនមកតែហើយជប៉ុនប្រមូលបោះពុំឲ្យបន្ទាប់ពីសង្គ្រាមចប់ហ្នឹងជប៉ុនគេមិនមែនខ្មែរណាជាងគេមិនសូវដឹងកិច្ចការងារហ្នឹងការបោះពុំដំបូងហ្នឹងបាត់ទំព័រខ្លះបាត់ទំព័រខ្លះបាត់សោតខ្លះអញ្ចឹងបានយើងត្រូវស្រាវជ្រាវរកមកដាក់វិញព្រោះនិយាយពីប្រវត្តិបត្រៃបិដកហ្នឹងគឺអ្នកប្រាជ្ញខ្មែរធ្វើល្អិតល្អន់គួរឲ្យស្ញើទៅសារហ្នឹង នឹងឯងត្រង់ដែលថាបង្កើតក្រុមជំនុំនឹងធ្វើ13រជ្ជកាលតាំងតែពីព្រះបាទស៊ីសុវត្ថិមនីវង្សព្រះបាទសុរាមរិទ្ធរហូតដល់ព្រះនរោត្តមព្រះបាទនរោត្តមសីហនុក៏ដូចជាព្រះនាងអីកុសមៈនារីរតន៍វាដូចជាឈ្មោះរៀងពេញជាងនឹងបន្តិចណាកុសមៈនារីរតន៍សិរីវឌ្ឍនាមិននោះតែស្មាអត់សូវបានចាំដែរបើកូនខអីសូមអធិស្ឋានណាក៏មិនដែលបានកូនច្រើនធ្វើច្រើនជំនាន់បង្កើតតាំងពីឆ្នាំ1929ដល់ឆ្នាំ1968 69បានបោះពុំចាប់សពគ្រប់ក្រុមជំនុំនឹងមាន43អធិបតី1អធិបតីរង2ក្រុមជំនុំ40ចែកជាផ្នែក6ផ្នែកផ្នែកទី1ចម្លងក៏ចម្លងដៃក៏ចម្លងពីសត្រាស្លឹករឹតមកដាក់សភៅកដាស់ផ្នែកទី2បណ្ឌិតផ្នែកទី3ប្រែហ្នឹងអញ្ចឹងបងផ្នែកទី4បណ្ឌិតការប្រែទី5ក៏បណ្ឌិតដែរបងវីកុំព្យូទ័រចម្លងបណ្ឌិតហើយដល់ចូលដល់ផ្នែកទី6បណ្ឌិតសម្រេចឡើងវិញ្ញាសាបានបោះពុំហ្នឹងឯងហើយការប្រែហ្នឹងលោកលៀកដូចគ្នាបងញាតិញោមកុំគិតថា3 10លើពិភពលោកនោះខុសគ្នា3 10ខ្មែរ3 10ថៃ3 10ភូមាមូនស្រីលង្កាខាងអឺរ៉ុប3 10ដូចគ្នាឲ្យតែថេរវាទបាលីច្បាប់ដើមដូចគ្នាបើខុសបន្តិចបន្តួចដោយថាខុសបាលីគ្នាបន្តិចបន្តួចមិនមែនខុសសេចក្តីទេដោយថាក្នុងចំណុចខ្លះអធិព្រះមច្ចរិយវាសោអញ្ចឹងទៅច្បាប់ខ្លះអធិព្រះមច្ចរិយវាសាអីហ្នឹងខុសតែបន្តិចបន្តិចទេមិនច្រើនទេបាត់ច្បាប់ដើមដូចគ្នាទាំងអស់ចំណែកឯប្រែគឺប្រែជាភាសាជាតិរៀងៗខ្លួនខ្មែរប្រែពីបាលីមកជាខេមរៈភាសាអញ្ចឹងទៅហើយប្រែមុនគេទាំងអស់លើពិភពលោកខ្មែរហ៊ានប្រែមុនគេដាក់បាលីមកខាងប្រែមកខាងការងារនឹងព្រោះស្រាប់ក្រុមជំនុំបន្តបន្តមករហូតដល់ក៏យូរ39ឆ្នាំ40ឆ្នាំតម្រាំតែចប់អញ្ចឹងអ្នកប្រែក្រុមជំនុំស្លាប់បណ្ដាហើយបានរើសក្រុមជំនុំថ្មីបោះពុំដំបូងហ្នឹងគឺមានភិក្ខុមុនមកពីប្រទេសស្រីលង្កាហ្នឹងបានមកឃើញការងារហ្នឹងសំបីដល់ខ្មែរយកទៅចោះទស្សនាវដ្តីទៅសារខ្មែរប្រទេសតូចចេះអួតទេអ្នកប្រាជ្ញប្រជាជនក៏មិនសូវច្រើនប៉ុន្តែហ៊ានប្រែបីដល់ពីស្ញាច់ទៅសារការងារដែលកំណត់អស្ចារ្យគឺហ៊ានដាក់បាលីមកខាងប្រែមកខាងការងារនឹងលំបាកអញញាតិញោមអ្នកនិយាយស្រួលប៉ុន្តែអ្នកធ្វើពិបាកញាតិញោមឲ្យធ្វើសភៅមួយក្បាលញាតិញោមទៅសេតែអក្សរក៏ដែរទៅសេតែមួយក្បាលហ្នឹងជួនកាលខុសលុបឡើងលុបចុះមែនទេញាតិញោមណានឹងមួយក្បាលផងហើយចូលតម្រង់3 10 110ភាគហើយសម្រួលបាលីនិងប្រែឲ្យប៉ាន់គ្នាអត់ឲ្យលើសខ្វះទេតើលំបាកប៉ុណ្ណាការងារនឹងຕົកជាសម្បត្តិជាតិជូនដល់ប្រជាពុទ្ធបរិស័ទប្រជាជនខ្មែរដែលបានទទួលនៅពុទ្ធដីកានៃព្រះរាមាប្រភេទហើយអាត្មាកណាគុណចាស់ញាតិញោមដែលបានទទួលពុទ្ធសាសនាតាំងមុំនោះដោយសារមានបត្រៃបិដកអត់មានពុទ្ធដីកាពធព្រះវិន័យទេពុទ្ធសាសនាតាំងនៅមិនបានទេព្រោះពុទ្ធសាសនាតាំងនៅបានគឺដោយសារធម៌និងវិន័យយោវអនន្តមយាធម្មោចាវិនយោចតេសេតោបញ្ញតោសោវមមច្ចយេនសត្ថាម្នាក់អនន្តធម៌ណាក្តីវិន័យណាក្តីដែលតថាគតសម្ដែងឲ្យបញ្ញត្តិឲ្យដល់អ្នកទាំងឡាយលុះមិនដឹងអត់ពីតថាគតទៅធម៌និងវិន័យនោះជាគ្រូជាសាស្តារបស់អ្នកទាំងឡាយហ្នឹងតើតែមានធម៌មានវិន័យរីកសាយភាយទៅដល់កលបុត្រច្រើនទៅព្រះពុទ្ធសាសនាតាំងមកប្រសិនបើធម៌និងវិន័យនឹងមិនបានរីកសាយភាយទេពុទ្ធបរិស័ទយើងក៏មិនអាចចាក់ឬចាក់គល់បានដែរចឹងបានគោលធម៌ដែលអរតនាចប់សេចក្តីនឹងឲ្យយើងមានឆន្ទៈសន្សំបញ្ញាតន់ឥឡូវនៅរស់មិនតន់ស្លាប់មានសម្បត្តិគឺបធម៌ព្រះវិន័យក្នុងប្រទេសខ្មែរយើងមិនចាំបាច់ដូចចំនួនមុនតើចេះបាលីបានអាន3 10បានចំនួនឥឡូវយើងចេះតែខ្មែរយើងអានបានហើយគេធ្វើឲ្យយើងរៀនហើយយើងខ្ជិលអីរៀនញាតិញោមអានទៅកន្លះម៉ោងកន្លះម៉ោងបានចំណេះចេះដឹងហើយចុះបើយើងមិនអានមិនស្ដាប់ធ្វើម៉េចនឹងយើងចេះសូម្បីតែក្រុមជំនុំបត្រៃបិដកមានសម្ដេចអគ្គមហាសង្ឃរាជចូលតែញាណៅជួនណាតក៏ដោយក៏លោកមិនមែនកើតមកចេះឯងដែរណាញោមណាលោកជាកូនកសិករតើលោកកើតមកលោកប្រឹងរៀនតើបានជាលោកចេះយើងក៏ដូចគ្នាយើងប្រឹងប្រែងរៀនសូត្រតាមសមត្ថភាពរបស់យើងហើយនឹង បនអតីតមកបានប៉ុណ្ណាយើងយកប៉ុណ្ណឹងទៅជាជាងទាំងកើតមកគឺថាស្លាប់ទៅទាំងមិនបានសន្សំពូជបញ្ញាអាហ្នឹងសេចក្តីហ្នឹងហើយបាននៅបារាំងនៅអីគេមកមើលកិច្ចការងារក្រុមជំនុំនឹងឃើញបីដកខ្មែរល្អហ្នឹងគេយកទៅធ្វើគំរូតាមទៀតនោះអាហ្នឹងក្នុងប្រវត្តិឧបត្តិហេតុនៃបត្រៃបិដកហ្នឹងហើយយើងគិតមើលបារាំងប្រទេសបណ្ណានៃធ្លាប់ដាក់អាណានិគមលើប្រទេសខ្មែរទៀតប៉ុន្តែស្រាប់តែបារាំងយកគំរូបត្រៃបិដកតាមប្រទេសខ្មែរមិនដែរញាតិញោមអញ្ចឹងគួរឲ្យមានមោទនភាពនឹងប្រទេសកម្ពុជាយើងទេហើយសម័យសង្គ្រាមមកដល់នឹងវារលត់រលាយហើយអាត្មាកើតមិនតាន់ទេកាលនឹងមិនដឹងនៅណាទេហ្នឹងឯងប៉ុន្តែញាតិញោមចាស់ចាស់កើតតាន់តែវត្តអារាមមិនមានផងណោះសេះវត្តអារាមដែលធ្វើបុណ្យហ្នឹងណាមិនមានទេគេយកវត្តអារាមកន្លែងធ្វើអីធ្វើអីអស់ហើយហើយរៀនធម៌ធ្វើបុណ្យធ្វើទានក៏អត់មានបត្រៃបិដកហ្នឹងវាវិនិច្ឆ័យចាត់ចែងអស់អាហ្នឹងវិនិច្ឆ័យអស់រលីងទៅបានមកដល់ចំនួនក្រោយក្រោយសុខសន្តិភាពមកបំណងចង់កើតក្រុមជំនុំបត្រៃបិដកហើយក៏មិនមែនមានន័យថាដាក់ពាក្យក្រុមជំនុំហ្នឹងវាទៅស៊ីពេពីបុរាណមិនមែនទេឥឡូវស្មាឧទាហរណ៍សួរញាតិញោមបើសិនជាម៉ែឪយើងស្រឡាញ់ដើមត្នោតហើយយើងថែរក្សាដើមត្នោតដាំដើមត្នោតឈ្មោះតែយើងមើលងាយម៉ែឪយើងពីបុរាណទេមើលងាយជីដូនជីតាយើងទេវាមិនមែនទេហើយខុសចំនួនគ្នាទៀតមួយចំនួនសម្ដេចព្រះសង្ឃរាជមួយទៀតជាចំនួនឆ្នាំ2025វាខុសចំនួនគ្នាព្រោះវាមិនអាចទៅស៊ីពេគ្នាយ៉ាងម៉េចទេហើយការងារហ្នឹងជាការងារប្រើសមត្ថភាពសុទ្ធមិនមែនការងារឈិនឆៃអីចាប់ដាក់ធ្វើការខ្លះមិនការខ្លះទេបើមិនចេះបាលីបើមិនចេះសំស្ក្រឹតមិនចេះភាសាគេឲ្យអត្ថកថាមួយក្បាលមកប្រែយើងមិនចេះយើងធ្វើការទេធ្វើមិនការទេព្រោះហើយក៏មិនបានទៅប្រៀបធៀបថាក្រុមជំនុំបង្កើតថ្មីនឹងវាខ្លាំងជាងក្រុមជំនុំពីបុរាណក៏អត់មានអង្គណាអ្នកណាថាអញ្ចឹងដែរគ្រាន់តែជាអ្នកបន្តវេនខ្ញុំយល់ពីបន្តវេនទេណាបន្តវេនពាក្យថាបន្តវេននោះគឺជ្រុំជ្រែងការងាររបស់ដូនតាយើងហ្នឹងដែលដូនតាយើងខំប្រឹងធ្វើកម្ពីបត្រៃបិដកបានយើងចំនួនក្រោយយើងប្រឹងថែមកហើយយើងប្រែថាកថាដីការទុកជាសម្បត្តិឲ្យខ្មែររៀនបន្តបន្តទៅកាន់ប្រទេសខ្មែរសុខសន្តិភាពក្រែងលោតែ100 200 4 500ឆ្នាំទៀតប្រទេសជាតិវាយើងមិនទៅយើងឯណាទៅងាយប្រមូលអ្នកប្រាជ្ញមកវិញវាមិនងាយទេព្រោះប្រទេសជាតិដែលវាសង្គ្រាមវារលាយហើយងាយប្រមូលមកវិញទេសូម្បីថាសម័យលោកពួនហ្នឹងមិនតាន់ទៅនៅផងឥឡូវបើសម័យឥឡូវទៀតសង្គ្រាមវាខ្ទេចអស់បាត់ហើយណាញាតិញោមណាមើលក្រាប់កភ្លើងអីអីក៏បកែអានុយធ្លាក់អីអីហ្នឹងក៏នេះដាក់មកខ្ទេចអស់បាត់អញ្ចឹងយើងបង្កើតពីឥឡូវទៅយើងប្រមូលអ្នកប្រាជ្ញដែលទៅរៀនបាលីសំស្ក្រឹតឬក៏ពុទ្ធសាសនានៅភូមាថៃស្រីលង្កាប្រទេសកម្ពុជានឹងឬក៏អ្នកប្រាជ្ញសល់ពីបារាំងក៏មូលមកជុំគ្នាកុំឲ្យវាបែកដល់ប្រមូលមកជុំគ្នាចែករំលែកបទពិសោធន៍ធ្វើការងារបន្តអាហ្នឹងឯងអញ្ចឹងណាព្រោះហើយយើងធ្វើពីហ្នឹងទៅទៅរំបានរឹងដៃរឹងជើងយូរហើយមានទីផ្សារទៀតហ្នឹងអាត្មាបង្រិចសេចក្តីទៅចោះដោយសារចប់មកហើយណាញាតិញោមណាហើយញាតិញោមបានជ្រាបដឹងក្រែងលោញាតិញោមលោកតាលោកយាយចាស់ចាស់មួយចំនួនមិនសូវដឹងរឿងបញ្ហា Facebook ច្រឡំថាគេកែបីដកឯណាសង្ឃ7មករារំលាយពុទ្ធសាសនាអីណាមិនមែនអញ្ចឹងទេអាហ្នឹងអញ្ចឹងហើយអឺមិញនិយាយពីរឿងការប្រមូលធ្វើបត្រៃក្រុមជំនុំបត្រៃបិដកថ្មីហ្នឹងប្រមូលធ្វើការងារនឹងបានមកចាំមើលពេលដែលបានការងារនឹងសម្រេចចេញមកអាត្មាញាតិញោមបានរៀនដែរប្រែថាកថាមកប្រែដីកាមកយើងអត់ចេះបាលីយើងមិនរៀនកើតដល់គុណម្ចាស់ក្រុមជំនុំថ្មីប្រែបានមកយើងបានរៀនដែរយើងបានចេះដឹងទុកជាសម្បត្តិតតតទៅទៀតអាហ្នឹងចឹងសេចក្តីហ្នឹងគ្រាន់តែនឹកដល់អំណាចនៃការដែលថាប្រឹងប្រែងចាប់មកជាមួយនឹងការប្រឹងប្រែងរៀនសូត្រយកចំណេះវិជ្ជាសន្សំនៅពូជបញ្ញាព្រះដ៏មានពភាព្រះអង្គទ្រង់ត្រាស់ថាសត្យហាណោអរហតាំងតមៀងនៅពេលបច្ចយាសោសោសាំងលភតេបញ្ញាអបមតោវិចខណោហ្នឹងព្រះអង្គទ្រង់ត្រាស់ចំពោះអាលវកយៈដែលសួរព្រះអង្គថាធ្វើដូចម្ដេចទៅបានបញ្ញាឥឡូវចំណុចនៃព្រះធម៌សរុបចុងក្រោយគឺហេតុដែលនាំឲ្យបានបញ្ញាញាតិញោមស្ដាប់ធម៌ពេលហ្នឹងចាំអីមិនបានចាំអីមិនបានចាំថាមិត្តកបីត្រេកអរនឹងភាពល្ងងខ្លៅឡើយកបីជាបុគ្គលមានឆន្ទៈសន្សំនៅពូជបញ្ញា បញ្ញាចាំប្រធានបទហ្នឹងទៅហើយធ្វើដូចម្ដេចទៅបានបញ្ញាគឺព្រះអង្គត្រាស់ថាបុគ្គលជឿធម៌របស់ព្រះអរហន្តហើយព្រះអរហន្តទាំងឡាយរមែងប្រព្រឹត្តទៅដើម្បីដល់ព្រះនិព្វានបុគ្គលមានប្រាជ្ញាពិចារណាមិនប្រមាទការស្ដាប់ដោយប្រពៃរមែងបាននៅប្រាជ្ញាទី1មានសទ្ធាមានសទ្ធាជឿធម៌ព្រះអរហន្តតើមានសទ្ធាមានការជឿបើអត់មានសទ្ធាអត់ជឿលើការត្រាស់ដឹងព្រះអង្គអត់ជឿព្រះធម៌ទេពុទ្ធបរិស័ទយើងក៏មិនមកស្ដាប់ធម៌ដែរណាញាតិញោមណាគ្រាន់តែអត់សទ្ធាពុបភ្លាមគ្រាន់តែឃើញឮតែបន់បាបចាត់មកលោកពុទ្ធសាសនាឮតែបន់ឮតែបាបនឹងតែបាបចោលដល់ណាទៀតបើឮតែបន់បាបចុះអាមនុស្សអាក្រក់មិនក៏អាយុវែងម្ល៉េះឯអ្នកខូចអ្នកអីវាក៏មានម៉េចដល់បាបនៅណាមិនមែនទេណាខ្លាំងនឹងឈ្នះណាលុយច្រើនគឺនឹងឈ្នះហើយណាក្រអានឹងចាញ់អានឹងក្នុងរឿងចិនណាបងអានឹងចឹងទៅអានឹងបើឡាយតែគិតអញ្ចឹងទទួលយកពធអត់បានទេតើតែមានសទ្ធាសទ្ធាជឿធម៌ព្រះអរហន្តគឺជឿធម៌ព្រះពុទ្ធព្រះបច្ចេកពុទ្ធនិងសាវកគុតហើយជាអ្នកមានការស្ដាប់ដោយល្អស្ដាប់មានសទ្ធាជឿធម៌ព្រះអរហន្តចូលមកសាគប់សណ្ឌិតសប្បុរសស្ដាប់ដោយល្អពាក្យថាស្ដាប់ចូលនៅក្នុងបទចូលនៅក្នុងន័យថាទាំងអានទាំងតសេទាំងតន្ទិញទាំងអីទាំងអស់ហ្នឹងចូលមកនៅក្នុងពាក្យថាស្ដាប់ដោយល្អឥឡូវយើងគិតមើលរាល់ថ្ងៃយើងស្ដាប់ធម៌ដែរថាស្ដាប់ទៅចោហើយចោមានបានអានធម៌ដែរហ្នឹងហើយយើងគិតមើលយើងចង់បានបញ្ញាយើងធ្វើមិនយើងថាយើងស្ដាប់យូរហើយយើងរៀនយូរហើយប៉ុន្តែយើងមិនដឹងចេះកន្លែងណាឲ្យប្រកបសោះទេមកអំពីយើងអត់បានដាក់ពលៈថាយើងរៀនពីអីចឹងឥឡូវយើងចង់រៀនពីវិន័យយើងយកវិន័យមករៀនមកចង់រៀនអភិធម្មឬក៏បិសោយើងយកចំណុចហ្នឹងមករៀនមកបានវាច្បាស់អាហ្នឹងតើយើងអានមកណាអានមកអានហើយកត់ចំណុចបន្តិចបន្តិចទៅឆ្ងល់ស៊ូអាហ្នឹងបានបកែមិនឃើញទេបើសង្ឃរៀន3ឆ្នាំហើយនឹងញាតិញោមស្ដាប់ធម៌20ឆ្នាំសំតោណាញាតិញោមមិនប្របាក់ទឹកចិត្តញាតិញោមទេញោមតាញោមយាយខ្លះឮតែស្ដាប់ធម៌តាំងពីអាត្មានោះទូចមកដល់ឥឡូវនៅតែស្ដាប់ចឹងសួរតែចេះអីហីអត់សូវចេះដល់ប្រសងលោករៀនច្បាស់លាស់លោករៀនតែ3ឆ្នាំវាក្រៃលែងជាងញាតិញោមដែលស្ដាប់ធម៌20ឆ្នាំទៅទេព្រោះការរៀនវាមានការចូលសាលាមានក្រិតក្រមមានមុខវិជ្ជាច្បាស់លាស់ចឹងណាបងចឹងស្ដាប់ហើយអានផងទៅឥឡូវអាន3ដកទៅណាតបគុណអ្នកប្រាជ្ញខ្មែរដែលខំប្រែយើងរៀនស្ដាប់ហើយមិនប្រមាទយកចិត្តទុកដាក់មិនប្រមាទបើសិនជាប្រមាទក៏អត់ចេះដែរពាក្យចាស់បារាំងថាយ៉ាងម៉េចទេពូពាក្យមិនទេក្តិចមូលមូលក្រិចមិនទេស្មើថាមិនត្រូវណាគេថាម៉េចពាក្យហ្នឹងឲ្យចង់មកប្តេកផ្ដួលលមូលផ្សំក្រិចបោកឲ្យមិនចាំផងបោកអារវល់ផងបោកមុនទៅបោកគឺបោកអាមិនចាំហ្នឹងហ្មងចំណាំចាំទេកូនចាំចាំអីរៀនចេះទេរវល់ឡានឹងបោកឡើងបោកចាប់បោកឡើងបោកចាប់អត់បានបងសូម្បីតែស្ដាប់បាធម៌1ម៉ោងឬក៏2ម៉ោងហ្នឹងគឺมันអាចនឹងយល់ចូលចិត្តឬក៏ទទួលយកនៅខ្លឹមសារនៃព្រះធម៌បានដោយសារតែអាប្តេជ្ញាផ្ដួលរមូលផ្សំក្រិចហ្នឹងអាហ្នឹងគឺមិនប្រមាទគឺមានជាបុគ្គលមានសតិក្នុងការសិក្សារៀនសូត្រឬក៏ធ្វើអ្វីមួយហើយចុងក្រោយចំណុចចុងក្រោយគឺពិចារណាវិចក្ខណោណាអបមាតោជាអ្នកមិនប្រមាទវិចក្ខណោជាអ្នកមានប្រាជ្ញាពិចារណាខ្លឹមសារបងអញ្ចឹងបានមានការសន្ទនាសន្ទនានោះល្អធ្វើឲ្យយើងបានដេញដោលគ្នាបានសាកិច្ឆាទៅបានពិចារណាខ្លឹមសារធម៌មានជម្រៅហើយតាមដែលខ្មែរសង្កេតឃើញនៅប្រទេសកម្ពុជាយើងកន្លែងសន្ទនាធម៌ដែលមានជម្រៅគឺឃើញកន្លែងតែលោកគ្រូគបណ្ឌិតទេដែលជាកន្លែងរៀនធម៌មានជម្រៅបើកឱកាសឲ្យព្រះសង្ឃនិងកុហកនោះសន្ទនាបត្រៃបដកព្រះថាកថាធម៌ដែលមានជម្រៅកន្លែងដតីក៏មានដែរក្រៅឆ្មាមិនដឹងទៅដល់អីយ៉ាងម៉េចប៉ុន្តែឃើញនៅខេត្តបាត់ដំបងក្នុងប្រទេសកម្ពុជាយើងឃើញតែកន្លែងហ្នឹងឯងដែលជាកន្លែងដែលរៀនបត្រៃបដកព្រះថាកថារៀនធម៌វិន័យមានជម្រៅពិតប្រាកដផុតពីហ្នឹងក៏ទៅតាមតំបន់តាមក្លឹបអីចឹងណាបងអញ្ចឹងយើងសន្ទនាដេញដោលព្រោះហើយញាតិញោមយកអាចយកខ្លឹមសារឲ្យពិចារណាដល់យើងពិចារណាទៅអាចនឹងនឹកឃើញនៅចំណុចល្អដតីជាច្រើនទៀតព្រោះហេតុតែយើងស្រាវជ្រាវពិចារណាអញ្ចឹងខ្លឹមសារហេតុដែលនាំឲ្យកើតបញ្ញាមាន4ហ្នឹងតាមពុទ្ធដីកាពុទ្ធបរិស័ទយើងចាំបានទេមិញទី1 ជឿធម៌ព្រះអរហន្តមានសទ្ធាទី2ចូលទៅចិត្តចូលទៅស្ដាប់ទៅរៀនទី3ជាអ្នកមិនប្រមាទណាឆ្លាតទេតានេះទី4ពិចារណាអត្តខ្លឹមសារនៅធម៌ដែលខ្លួនបានរៀនបានត្រួតត្រងមកហើយណាអញ្ចឹងប៉ុណ្ណឹងចោះចូលរួមមិនសតុំមកហើយប៉ុណ្ណឹងចូលរួមប្រហែល40នាទីរួមជាមួយលោកចាស់គ្រូសូត្រស្ដាំវត្តអូមនីប៊ីទៅអូកបត់បាត់មិនអូសត្វតអូទាំងអស់កលបាត់ថ្នោតជុំវិញញាតិញោមទៅរកវត្តអាត្មាច្រឡំតែដងថ្នោតរហូតទៅបាត់ដងថ្នោតទៅបាត់ដងថ្នោតគុណចាស់កណាមកដល់វត្តហើយទេអាត្មានៅវត្តនឹងតែញោមបានទៅច្រឡំដងថ្នោតហើយអីចឹងទៅចឹងប៉ុណ្ណឹងចាស់បានជាធម្មទានជូនញាតិញោមប្រុសស្រីចាស់ផ្ដើមទានប្រធានផ្ដើមបុណ្យពុទ្ធបរិស័ទប្រុសស្រីសូមឲ្យបានចម្រើនដោយសតិបញ្ញាស្មារតីរស់នៅជាសង្ឃតទៅក៏បានប្រកាន់សពតិសុទេវលោករហូតបានសម្រេចព្រះនិព្វានក្នុងការដ៏ខ្លីកំបីអាចខានឡើងសូមអនុមោទនាព្រោះនេះណាព្រោះអត់ទេបុរាណថាម៉េចស្ដាប់ធម៌ដូចជាអត់សក់បលេងអត់មកយកថ្ងៃក៏អីដែរណាបើសម័យថ្មីថាស្ដាប់ធម៌អត់សក់បលេង Facebook ក៏អត់អីដែរអីចឹងញាតិញោមថ្ងៃញាតិញោមស្ដាប់ហើយជំហាននៅក្នុងសាសនាធ្វើបុណ្យចិត្តមួយជីវិតហើយរកអត្ថន័យអត្ថរសពុទ្ធសាសនាឃើញចុងក្រោយបាននិយាយតើបន្តិចទៅបាទញាតិញោមខ្លះអស់ទ្រព្យអស់សម្បត្តិកម្មឲ្យផលមកអញធ្វើបុណ្យយូរហើយគឺឃើញទៅណាសោះហើយអញ្ចឹងមានអ្នកណាទៅមកទៅកន្លែងណាអីហ្នឹងទៅបាត់ទៅនេះអញ្ចឹងមិនយើងធ្វើដូចជាវេនៅក្នុងសាឡនណាហើយអ្នកខ្លះអាស្រ័យនៅវត្តដល់សត្វទៅវត្តអស់ហ្នឹងតែអត់ធ្វើអត់ទៅនៃវត្ថុបំណងរបស់ពុទ្ធទេដឹងថាគឺលោកចាំណាធ្វើតែប៉ុនបាប៉ុនបាទេណាប៉ុន្តែអត្ថន័យដ៏ជ្រាលជ្រៅរបស់ពុទ្ធសាសនានេះគឺមានគុណតម្លៃមែនទែនសម្រាប់សត្វលោកសម្រាប់សត្វលោកដែលមានពុទ្ធវិបត្តិផ្លូវចិត្តព្រោះថាលើពិភពលោកហ្នឹងគេផលិតបានអស់សាប៊ូសម្អាងការជូតលាបដុសលាងវត្ថុខាងក្រៅបានប៉ុន្តែរឿងចិត្តនេះបើអត់បានអប់រំទេគឺនៅវល់ហ្នឹងណាគឺមិនតាន់មានអាណាផលិតដើម្បីលាងសម្អាតផ្លូវចិត្តនឹងបានក្រៅអំពីគុណតម្លៃនៃព្រះធម៌នេះសូម្បីព្រះសង្ឃក៏ដោយចាក៏ដោយញោមក៏ដោយឃើញទេបើមិនយកព្រះធម៌នឹងមកអប់រំនេះចិត្តនៅតែខ្វក់នៅតាតមេមតណាមអញ្ចឹងមិនធូររផងទេអញ្ចឹងបានជាលោកចង់លើកមកអំពីគុណតម្លៃនៃប្រាជ្ញានេះកន្លែងហ្នឹងខ្ញុំត្រូវសិក្សាអំពីការធ្វើបុណ្យឲ្យយល់ខ្លួនឯងហ្នឹងព្រោះឮតែគេថាទៅឮគេថាហ្នឹងគឺទៅណាក៏បានដែរតែគេថាហ្នឹងតែពីដើមហ្នឹងញាតិញោមខ្លះហ្នឹងផ្ដល់ជំនួយច្រើនណាកូនស្លាប់ទៅនឹងម៉ែធ្វើបុណ្យតេណាមទៅគៀនអីហ្នឹងទើបទៅបានទេម៉ែមានគុណតម្លៃជាងម៉ែមានគុណធម៌ជាងអញ្ចឹងកូនមិនអាចទទួលបានទេដល់សួរទៅបានតាំងពីណាឮគេថាមកឮគេថាបានទេខ្ញុំណាឲ្យយើងយល់ខ្លួនឯងណាតេណាមលោកគៀនគួបហ្នឹងក៏ដោយលោកត្រាតែយើងយកនៅហេតុណាមួយជាអារម្មណ៍ហើយយើងធ្វើកើតណាបាយយើងធ្វើកើតដូចញាតិរបស់យើងអញ្ចឹងនៅក្នុងថ្ងៃហ្នឹងធ្វើតេណាមលោកគៀននិយាយថាបើយើងមិនយកញាតិយើងជាអារម្មណ៍អ្នកដែលស្លាប់ទៅទេនឹងធ្វើដល់យ៉ាងណាឃើញទេហើយធ្វើឲ្យយ៉ាងណាហើយអ្នកស្លាប់ប្រេព្រឹងអាចំណុចហ្នឹងមិនតាមមកលើមកថាបើសិនជាយើងមិនបានសិក្សាទេមិនប្រកបដោយសទ្ធាមិនប្រកបដោយការយល់ដឹងទេនៅហ្នឹងយកទៅប្រគេនលោកតាមហើយយើងញាតិយើងស្លាប់ទៅបាននឹងទទួលឃើញទេលោកត្រាតែយើងយល់អំពីគោលបំណងនៃការធ្វើរបស់យើងហ្នឹងឃើញទេម្ដាយឪពុកអញជាអ្នកដែលមានមនោចេតនាជ្រៅជ្រះនឹកឃើញមកបើសម័យយើងនេះយើងចង់ផ្ញើឲ្យទៅដល់អាមេរិកសិង្ហបុរីណាដាក់ទៅលេខកូដដាក់តាអីវ៉ាន់ទៅគេរៀបរយទាំងអស់ប៉ុន្តែអ្នកដែលស្លាប់ទៅនឹងយើងផ្ញើតាមណាលុះត្រាតែតាមរូបមន្តរបស់ព្រះពុទ្ធដាក់ចុះ យកអារម្មណ៍ជាទីពឹងមានមេត្តាបិតារបស់យើងជាដើមឬក៏ញាតិរបស់យើងជាដើមពេលយើងយកខ្លះគាត់ឆ្លងស្ពីមកគាត់មាននៅញាតិរបស់គាត់ជាអារម្មណ៍ស្លាប់សម័យពុទ្ធចឹងនៅគាត់ទៅធ្វើទៅកណ្ដាលវាស្រែគេហ្នឹងគាត់ខ្វះកាហ្វេមកគាត់ស្មានអស់កន្លែងហ្នឹងញាតិរបស់គាត់ស្លាប់បានធ្វើបុណ្យទៅគាត់កន្លែងពលអំពើពលអីទេគាត់យកកន្លែងហ្នឹងជាអារម្មណ៍មើលទៅហាក់ដូចជារឿងកំប្លែងហ្នឹងប៉ុន្តែចិត្តគាត់ដែលគាត់ឆ្លងស្ពីមកធ្វើបុណ្យហ្នឹងគឺគាត់យកញាតិរបស់គាត់ហ្នឹងជាអារម្មណ៍ឃើញទេអញ្ចឹងទេវតាលោកទានហ្នឹងបើយើងនិយាយមែនទេទៅលុះត្រាតែយើងយកញាតិរបស់យើងជាអារម្មណ៍បើទឹងដៅដល់ស្លាប់វិញងាយហើយតែស្លាប់ពេញពិភពលោកកាប់មកគឺត្រូវស្លាប់ប៉ុន្តែមកយើងធ្វើឲ្យដែរហើយយើងអត់មានអារម្មណ៍អីធ្វើបានដល់អ្នកហ្នឹងទេលុះត្រាតែយើងមានអារម្មណ៍មួយផ្ដោតណាឃើញទេដោយចៅរបស់សេដ្ឋីម្នាក់នេះដល់តាខាងធ្វើបុណ្យគឺឲ្យបានចៅហ្នឹងព្រេងអរិយទៅហើយគាត់ធ្វើទៅមិនមែនទៅដល់តុក្កតាហ្នឹងណាគាត់ទៅដល់ញាតិរបស់គាត់ដល់ដល់ផ្សេងផ្សេងទៀតព្រោះមានមេដាបេដាជីដូនជីតារបស់គាត់អីជាដើមអញ្ចឹងយើងយកក្នុងថ្ងៃហ្នឹងបើយើងរស់នៅឃើញទៅញាតិណាមួយធ្លាប់ឲ្យបាយម្ដងសម័យអពតតាមមួយម៉ាត់គាត់ក៏ឯងទិញទៅបានតែយើងយកខ្លះរស់នៅទៅឃើញអស់អ្នកនេះថ្ងៃមុនខ្ញុំដាក់អញគង់កៅទុំខ្ញុំដាក់អញតិចក៏កើតជាអារម្មណ៍អាងទៅទៀនទៅទៅបានដែរកុំធ្វើបងគាត់ថាសម្ដែងយើងឃើញខ្ញុំទៅណាទៅសំខាន់ណាស់ផ្ដោតកាយផ្ដោតចិត្តផ្ដោតវាចាបើគាត់ថាគេឲ្យគេឃើញគេត្រេកអរគេអបអរសាទរអត់តាមឲ្យញាតិយើងទេតែយើងញាតិប្របាទគុណវិសានេះអញ្ចឹងសំខាន់ឲ្យយើងយល់អំពីការធ្វើហ្នឹងកុំថាលើឃើញមានលុយធ្វើទៅគេសួរថាមិនធ្វើរាល់តែឆ្នាំធ្វើមិនឃើញគេធ្វើពីលុយគេធ្វើប៉ុន្តែទិសដៅអត់មានវីវយខ្ញុំណានឹងលើមកធ្លាប់ទូអូនស្រីមួយតែទុំពី10ឆ្នាំមុននៅស្រុកមួយទៅសួរសួរបាត់បាត់សួរសួរតហើយអូនឯងធ្វើហ្នឹងមានវត្ថុបំណងធ្វើតាមគេឲ្យថាម៉ែឪងាប់ទៅរយថ្ងៃមកគឺធ្វើហើយធ្វើនឹងដើម្បីអីទៀតឲ្យដល់គាត់ហ្នឹងអាយល់នៃការស្ដាប់នៃការធ្វើហ្នឹងក៏អត់យល់អញ្ចឹងពេលហ្នឹងខ្ញុំត្រូវតាំងវិញពេលដែលយើងតាំងចិត្តទៅហ្នឹងគឺយើងត្រូវផ្ដោតអារម្មណ៍ធ្វើសមាធិឬក៏តាំងចិត្តរំលឹកនៅឃើញយកខ្លះលើកឃើញដល់ម្ដាយដែលគាត់បីបាច់ថែរក្សាពេលបេះដូងយើងចេញមកហ្នឹងខ្ញុំបេះដូងយើងនឹកឃើញចង់ឲ្យទិសផលដល់គាត់មកឃើញទេបើគាត់ធ្វើម្លេងម្លេងប្រទេសផុតផុតទៅវិដៃទៅក៏មិនដល់ញាតិយើងដែរអាហ្នឹងសម្បត្តិខ្លាំងគឺកិច្ចការទៅកន្លែងនេះខ្ញុំនឹងឲ្យទៅនិយាយលើកពីអង្គលើកពីហេតុអីមកមិនខុសគ្នាត្រង់ចំណុចហ្នឹងទេគ្រាន់តែឲ្យទិសដៅគោលហ្នឹងគឺយើងត្រូវមានប្រាជ្ញាដូចលោកម្ចាស់ថាអ្នកដែលអត់ប្រាជ្ញាគឺលំបាកទៅហ៎តែចេះលុយគោបាក់ហ្នឹងចេះលុយគោបាក់ហ្នឹងនិយមខ្លះហ្នឹងអាងតែចាស់ធ្លាប់ជួបមុនធ្លាប់ឃើញពលឺថ្ងៃមុនពេលខ្លះយើងទៅប្រាប់គាត់គាត់បែរជាខឹងយើងទៀតពេលខ្លះខ្ញុំណាអានេះគ្រាន់តែប្រាប់ហេតុប្រាប់ផលឲ្យយល់អំពីគុណតម្លៃនៃការធ្វើបុណ្យនឹងសូមអនុមោទនាចឹងការចូលរួមធម៌ទេសនាជាមួយម្ចាស់មកប្រហែលជាប៉ុណ្ណឹងក៏សន្មតថានឹងចប់នេះម៉ោង6ហើយក្រែងមានហូបបាយក៏ខាយក៏ពេលមកក៏អន់ដែរថ្ងៃមុនក្រេវៃកាប់ពីម៉ោង2ពីម៉ោង6គឺចង់បាក់នេះខ្ញុំថាមុនក្រេវៃដល់ខ្លាចហើយពេកអន់ជើងអញ្ចឹងព្រៃអររីករាយសូមអនុមោទនាទាំងពូវត្តនីសុខសាន្តជីវិតវែងសំរងកម្លាំងកាយកម្លាំងចិត្តទាំងផងសូមសម្រាប់ជួយបំណាច់ចិត្តបំណងត្រូវជំនុំល្អតទៅត្រូវការសម្ដែងថ្លែងនៅធម្មសេទេសនាអំពីពធទេសនាក្រេទីមកប្រមាណជាប៉ុណ្ណេះក៏សន្មតថាតែប៉ុណ្ណេះឯងអេវ៉ាំង